កិច្ចពិភាក្សាគឺវេទិកាពិភាក្សាមួយទៅលើប្រធានបទតើស្ថាប័នរដ្ឋនិងឯកជនត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗខ្លាចទៅជាអ្នកដឹកនាំជាបឋមសូមគោរពលោកជំទាវតាំងពីតែម្ដងដោយសារពេលវេលារបស់យើងមានកម្រិតហើយក៏ដូចជាលោកអង្គាក៏ដូចជាលោកបងសុធារាថ្ងៃនេះពិតជាមានកិត្តិយសនិងមោទនភាពក្រៃលែងដែលពួកយើងបានរួមគ្នាគិតពិចារណាទៅលើការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំហើយមនុស្សនឹងមានឱកាសក្លាយជាអ្នកដឹកនាំគឺមានពីរដែលសំខាន់គឺនៅស្ថាប័នឯកជននិងស្ថាប័នរដ្ឋពីព្រោះជីវិតនៃការងារបើយើងមិនបង្កើតឯកជនខ្លួនយើងក៏យើងធ្វើការឲ្យអ្នកឯកជនហើយបើយើងមិនធ្វើការនៅក្នុងវិស័យឯកជនក៏យើងនឹងចូលទៅស្ថាប័នរដ្ឋប៉ុន្តែធ្វើម៉េចដើម្បីយើងបង្កើតឱកាសនឹងឲ្យមនុស្សគ្រប់គ្នាអ្នកដែលល្អអ្នកដែលពូកែអ្នកដែលចំណាំអ្នកដែលមានសមត្ថភាពអាចក្លាយជាអ្នកដឹកនាំមិនគួរទៅបានបោះបង់ចោលនោះទេអញ្ចឹងទេខ្ញុំចង់ថាឥឡូវនេះជាឱកាសដ៏ល្អសូមលោកជំទាវឃឹមជំអីលោកជំទាវទាំងអស់លោកជំទាវជួនឯងក៏ដូចជាលោកជំទាវឃឹមចម្រើនលោកអង្គាក៏ដូចជាបងសុធាតាខ្ញុំគិតថាឱកាសនេះសូមចូលរួមជួយសំណួរដំបូងដែលខ្ញុំត្រៀមយូរហើយសូមជួយថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យស្ថាប័នរដ្ឋយើងនិងស្ថាប័នឯកជនคล้ายទៅជាកន្លែងដែលភាសាអង់គ្លេសថា EEO ឬក៏មិនយើងថា Fair Competition យើងនិយាយថា EEO នោះមានន័យថា Equal Employment Opportunity ធ្វើម៉េចដើម្បីឲ្យកន្លែងហ្នឹងបង្កើតបាននៅបរិយាកាសមួយដែលមនុស្សគ្រប់គ្នាអាចមានឱកាសនៅក្នុងការកាន់តំណែងតួនាទីនៃភាពទៅតាមសមត្ថភាពនឹងនេះរបស់ខ្លួនអញ្ចឹងខ្ញុំសូមលោកជំទាវជួយមិនឯងមុនដោយសារលោកបញ្ញាប់មែនតែនហ្មងស្ថានទូតចាំជួបហើយសុខចិត្តនឹងអង្គុយសូមបានជួយប៉ុណ្ណឹងក៏ជួយដែរចាសសូមអរគុណហើយខ្ញុំសូមចែករំលែកនៅអ្វីដែលខ្ញុំមានចាមិនមែននៃឋានជាទ្រឹស្ដីរបស់អ្នកប្រាជ្ញទេប៉ុន្តែខ្ញុំសូមជម្រាបថាស្ថាប័នរដ្ឋនិងឯកជនគឺជាស្ថាប័នពីរដែលមិនអាចខ្វះគ្នាបានហើយការងាររបស់យើងត្រូវតែស៊ីសង្វាក់គ្នាត្រូវតែគ្រប់គ្រងគ្នាបើសិនជាផ្នែករដ្ឋចាត់ទុកថាវិស័យឯកជនគឺជាគេហៅថាអ្នកប្រកួតប្រជែងជាសត្រូវគឺมันអាចមានភាពរីកចម្រើនទេហើយបើសិនជាផ្នែកឯកជនគិតថារដ្ឋគឺជាឧបសគ្គក៏មិនមែនជាគេហៅថាភាពរីកចម្រើនដែរដូច្នេះទាំងពីរវិស័យត្រូវមានតម្លៃដូចគ្នាអញ្ចឹងទោះបីជាមន្ត្រីរដ្ឋឬមន្ត្រីនៅក្នុងគេហៅថាបុគ្គលិកនៅក្នុងស្ថាប័នឯកជនយើងត្រូវឲ្យតម្លៃខ្លួនឯងដូចគ្នាថាយើងមានតួនាទីមួយនៅក្នុងការចែករំលែកគេហៅថាភាពរីកចម្រើនទៅដល់ប្រទេសជាតិដូចគ្នាចាអញ្ចឹងទាំងនេះខ្ញុំចង់ជម្រាបជូនថាដើម្បីឲ្យយើងខ្លាយទៅជាអ្នកដឹកនាំនៅក្នុងវិស័យឯកជនក៏ដូចជាវិស័យរដ្ឋត្រូវចេះឲ្យតម្លៃអង្គភាពឬស្ថាប័នខ្លួនឯងថាយើងធ្វើការនៅទីនេះយើងត្រូវធ្វើអីមួយដែលផ្ដល់នូវភាពរីកចម្រើនជាការរួមចំណែកចាទៅដល់អង្គភាពយើងទៅដល់វិស័យរបស់យើងដែលវិស័យនេះអង្គភាពនេះគឺបំរើឲ្យប្រជាពលរដ្ឋចាគ្រាន់តែថាវាមានជំនាញខុសគ្នាវាមានទិសដៅរួមមួយចាទិសដៅរួមបានន័យថាប្រទេសជាតិរីកចម្រើនចាប៉ុន្តែបើនិយាយអំពីរបៀបធ្វើដែលគេហៅថាយុទ្ធសាស្ត្រគេដែលហៅថាជាបេសកកម្មវាអាចខុសគ្នាចាប៉ុន្តែយើងត្រូវតម្រង់ទិសទៅតែមួយហើយយើងត្រូវបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកហើយត្រូវសហការគ្នាឲ្យបានល្អចំពោះខ្ញុំដែលជាអ្នកធ្វើការងារនៅក្រសួងមហាផ្ទៃរាល់ថ្ងៃនេះគឺដឹកនាំគណៈកម្មការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សរោវិធីកំពុងតែរោវិធីធ្វើយ៉ាងម៉េចឲ្យស្ថាប័នទាំងឡាយចេះធ្វើការជាមួយគ្នាចាខ្ញុំសូមសរសើរដែលថាស្ថាប័ននីមួយៗក្រសួងមួយអង្គភាពមួយឬមួយក៏វិស័យមួយឯកជនក្តីអង្គការមេរដ្ឋាភិបាលក្តីសុទ្ធតែមានជំនាញរៀងខ្លួនប៉ុន្តែទីបំផុតអត់ចេះធ្វើការមួយគ្នាចាប្រកួតប្រជែងគ្នាតែចង់តែឈ្នះចាយើងចាំបាច់ចង់ឈ្នះដើម្បីគេហៅថាជោគជ័យប៉ុន្តែមិនមែនចង់តែឈ្នះទេមានពេលខ្លះគឺត្រូវសម្របសម្រួលត្រូវសហការយ៉ាត្រូវគ្រប់គ្រងត្រូវចេះយកឱកាសនៅក្នុងការផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកដោយចែករំលែកដោយសមធម៌មិនមែនន័យថាមានតែយើងដែលអាចធ្វើបានទេ
ចឹងហើយបានជារាល់ថ្ងៃនេះស្ថិរភាពសន្តិសុខសម្រាប់ធ្នាប់ឬមួយក៏សន្តិភាពដែលកើតមាននៅក្នុងកម្ពុជាដែលអាចកើតមានបានមិនមែនរដ្ឋាភិបាលតែម្នាក់ឯងទេចាគឺយើងទាំងអស់គ្នាប៉ុន្តែភាពជាអ្នកដឹកនាំគឺរដ្ឋាភិបាលដឹកនាំផ្នែករដ្ឋាភិបាលផ្នែកឯកជនដឹកនាំផ្នែកឯកជនផ្នែកអង្គការមិនរដ្ឋាភិបាលដឹកនាំផ្នែកមិនរដ្ឋាភិបាលតែទាំង3ត្រូវតែធ្វើដំណើរឲ្យស្រុកជើងគ្នាចា៎បើមិនអញ្ចឹងទេយើងនឹងមិនអាចទទួលបានជោគជ័យដូច្នេះដើម្បីឲ្យក្មួយៗមានឱកាសនៅក្នុងការធ្វើជាភាពជាអ្នកដឹកនាំក្មួយៗត្រូវប្រកាន់ឥរិយាបថមួយថាមិនមែនយើងមិនបានប្រឡងចូលស្ថាប័នរដ្ឋអត់មានតួនាទីជាអ្នកដឹកនាំទេចា៎ឬមួយក៏ថានៅពេលដែលយើងធ្វើការឯកជនចា៎យើងគិតថាមិនមែនមានតម្លៃចាស្មើខាងនេះស្មើខាងនោះមិនអញ្ចឹងទេដូចគ្នាទាំងអស់ហើយសូមសរសើរនៅពេលដែលក្មួយៗចេះចាប់យកឱកាសនៅក្នុងខ្លាក់ការខ្លាយខ្លួនទៅជាអ្នកដឹកនាំនៅវិស័យណាមួយនៅផ្នែកណាមួយកម្រិតណាមួយហើយដែលអាចអភិវឌ្ឍខ្លួនឯងឲ្យខ្លាយទៅជាអ្នកដឹកនាំដែលស្រួចស្រាលដូចខ្ញុំមិនបាននិយាយមិញដោយសារពេលវេលាចង់និយាយថាចាប់ផ្ដើមពីខ្លួនឯងចាធ្វើឲ្យគេមើលឃើញធ្វើឲ្យគេទទួលស្គាល់គេគ្រប់គ្រងហើយដែលគេមិនអាចខ្វះយើងបានចានេះគឺជាអ្វីដែលខ្ញុំសូមចែករំលែកហើយខ្ញុំជឿជាក់ថាអាយដំលឹងទៀវមានអ្វីដែលល្អប្រសើរជាងនេះចាសូមអរគុណបាទអរគុណច្រើនលោកជំទាវខ្ញុំនៅចង់បានមួយសារមួយដែលសំខាន់ដែរថាក្នុងនាមលោកជំទាវធ្វើការនៅក្នុងវិស័យសាធារណៈក៏ដូចជាវិស័យរដ្ឋរបស់យើងនឹងតាមគំនិតរបស់លោកជំទាវឬក៏ការយល់ដឹងរបស់លោកជំទាវតើស្ថាប័នរដ្ឋរបស់យើងធ្វើម៉េចដើម្បីបង្កើតអា EEO នឹងបាន Equal Employment Opportunity នៅគ្រប់ស្ថាប័នរដ្ឋរបស់យើងសូមខ្លីថែមបន្តិចខ្ញុំគិតដូចមិញអញ្ចឹងហ្នឹងយើងចង់និយាយថាឲ្យក្រសួងស្ថាប័ននីមួយនីមួយចេះឲ្យតម្លៃគ្នាទៅវិញទៅមកមានន័យថាក្រសួងមហាផ្ទៃតែមួយឥឡូវខ្ញុំលើកថាក្រសួងមហាផ្ទៃតែមួយចេះទោះបីយើងកាន់ទាំងផ្នែកកងកម្លាំងប៉ូលីសចាទាំងផ្នែកគេហៅថារដ្ឋបាលស៊ីវិលចានៅគ្រប់ផ្នែកប៉ុន្តែនៅតែមិនអាចធ្វើឲ្យប្រទេសជាតិមួយហ្នឹងមានគេហៅថាដំណើរការឬស្ថិរភាពឬការអភិវឌ្ឍតែឯងបានទេយើងត្រូវការក្រសួងរាប់សិបទៀតឯណោះចាហើយមានពេលខ្លះរកទៅឃើញថាខ្វះរឿងនេះទៀតអញ្ចឹងត្រូវបង្កើតនេះទៀតបង្កើតនោះទៀតតែការបង្កើតនេះយកមកធ្វើអីគឺបង្កើតដើម្បីបំពេញបន្ថែមចាដើម្បីឲ្យដំណើរការនៃការដឹកនាំប្រទេសជាតិរបស់យើងនឹងមានជោគជ័យទី1គឺរស់បានស្ថិរភាពប្រទេសខ្លួនឯងនៅតែមានអត្ថិភាពជារៀងរហូតទី2គ្មានសត្រូវដែលមកបំផ្លាញយាយីបានចាទី3គឺមានឧត្តមភាពដែលគេទទួលស្គាល់ថាមួយគេដែរចានៅក្នុងពិភពលោកយើងរាល់ថ្ងៃកំពុងតែឈានទៅហើយសំបីតែការប្រកួតប្រជែងគ្រប់បែបយ៉ាងគឺវាទៅហើយអញ្ចឹងចង់និយាយថាដើម្បីឲ្យរដ្ឋាភិបាលឬមួយក៏ផ្នែកវិស័យក្រសួងស្ថាប័នអាចធ្វើការជាមួយគ្នាបានតតែបើកចិត្តឲ្យទូលាយចាហ៊ានទទួលស្គាល់ពីតម្លៃរបស់អ្នកដទៃចាតម្លៃខ្លួនឯងខ្ញុំជឿជាក់ថាស្គាល់ហើយបានន័យថាម្នាក់ម្នាក់ខំលើកតម្លៃថាខ្លួនយើងមានតម្លៃហើយប៉ុន្តែត្រូវគិតថាផ្នែកដទៃទៀតក៏មានតម្លៃដែរដើម្បីផ្សារភ្ជាប់ដើម្បីពង្រឹងតតែទាំងអស់នឹងរួមគ្នាបានខ្លាយទៅជាពំនូតមួយចាដែលរឹងមាំចាបើសិនជាខ្លាំងតឯងក៏ទៅអត់រួចដែរចាហើយខ្លាំងកំភ្លេចដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងថាអ្នកដឹកនាំទាំងអស់គ្នាតែមិនអាចអ្នកណាទៅដឹកនាំអីទៀតក៏បានគ្រប់ផ្នែកទេគឺយើងមានជំនាញមួយសម្រាប់របស់យើងមួយឬមួយ2 3យ៉ាងច្រើនប៉ុន្តែយើងមិនអាចថាយើងធ្វើអីក៏បានគ្រប់ផ្នែកទេអញ្ចឹងគេមានជំនាញគេអ្នកជើងអេលីតគេនៅនោះមួយទៀតចាអញ្ចឹងយើងត្រូវទទួលស្គាល់គេថាគេក៏ម្នាក់ដែរចាគេក៏ល្អម្យ៉ាងដែរអញ្ចឹងរឿងដែលសំខាន់គឺបើកចិត្តទូលាយនិងចេះឲ្យតម្លៃអ្នកដទៃចាទៅអង្គភាពទៅស្ថាប័នទៅវិស័យដទៃមិនមែនគិតថាខ្លួនឯងគឺជាមនុស្សម្នាក់គត់នោះទេចាអរគុណច្រើនលោកជំទាវដែរមានន័យថាតាមយោបល់របស់លោកជំទាវដើម្បីឲ្យស្ថាប័នមួយជាពិសេសស្ថាប័នរដ្ឋរបស់យើងមានឱកាសមួយដែលមនុស្សស្មើភាពគ្នាឬក៏ EEO នឹងកើតឡើងគឺលុះត្រាតែយើងឲ្យតម្លៃនៅភាពខុសគ្នានឹងឲ្យតម្លៃទៅលើភាពដែលថាអ្នកដែលផ្សេងផ្សេងគ្នាគឺគាត់មានបំពេញគ្នាទៅវិញទៅមកបាទពាក្យគេមួយគេថាមនុស្សខុសគ្នាតែមានលក្ខណៈរួមនិងលក្ខណៈដោយឡែកចា
លក្ខណៈរួមគឺយើងមនុស្សដូចគ្នាឬអីដូចគ្នាប៉ុន្តែលក្ខណៈដោយឡែកគេមានលក្ខណៈពិសេសរៀងៗខ្លួនដូចគេតែងតែនិយាយអញ្ចឹងមនុស្សមើលទៅឃើញស្អាតម្យ៉ាងម្នាក់យើងមិនអាចនិយាយថាអូម្នាក់នេះស្អាតជាងអ្នកនោះមែនទេមើលយូរទៅគឺស្អាតម្យ៉ាងម្នាក់ចាសូមអរគុណអរគុណច្រើនសុំទោសចាដល់មកខ្ញុំត្រូវរត់ចង់សុំ2នាទីខ្ញុំចង់ឲ្យលោកអង្គញាជួយបន្តិចថាដើម្បីយើងអាចបង្កើតនៅក្នុងស្ថាប័នរដ្ឋនិងស្ថាប័នឯកជនដែលយើងអាចបង្កើត EEO បានណាតើតាមយោបល់របស់លោកអង្គញាមិនសុំមួយនាទីដើម្បីឲ្យលោកគុណទៀវអរគុណច្រើនអរគុណបាទអរគុណហើយដែលថាបច្ចុប្បន្នភាពខាងក្រសួងខាងរដ្ឋាភិបាលតែងតែផ្ដល់ឱកាសឲ្យខាងឯកជនចូលរួមជាដៃគូប៉ុន្តែដៃគូអភិវឌ្ឍมันអាចអភិវឌ្ឍបានទេបើអ្វីៗ channel មកចូលតែម្ចឹងហៀងត្រូវដឹងថាបច្ចុប្បន្នភាពខាងឯកជនគឺទះដៃមកខ្លាំងណាស់ក៏ប៉ុន្តែបើសិនជា fund បើសិនជាគេហៅជំនួយបច្ចេកទេសស្អីស្អីទាំងអស់គឺគិតថាចូលតែរត់ឲ្យឯកជនមិនបានមកទេគឺហាក់បីដូចជាយើងកំពុងតែมันបានជួយដូច្នេះហើយសនំពោថាឲ្យមាន equal opportunity equal care equal funding equal technical skill equal acknowledgement ហើយអានឹងសំខាន់ណាស់ពីព្រោះហងៃឯកជនគឺបានកំពុងតែអញ្ញារយដាលដោយដល់ល្ងិតល្ងល់ដោយដែលចពុកជើងដល់ដល់ភ័យល្ងិតខ្លាចខ្មោចលងហើយដើរដោយលងហើយមានខ្លាដើរខំបតែមទៀតអញ្ចឹងសុំតែមួយខាងរាជរដ្ឋាភិបាលថាជួយផងណាពួកឯកជននេះកំពុងតែព្យាយាមថាសាក់ថាស្រាំអ្នកខ្លះដួលងាប់បាត់ទៅហើយអ្នកខ្លះសន្លប់អ្នកខ្លះទីកំពុងតែចិត្តសន្លប់ពីព្រោះហេតុអ្វីគ្មានសបស៊ីដាយគ្មានជំនួយគ្មានការលើកទឹកចិត្តខ្លះខ្លះតាមអ្នកខាងក្រោមសូមបីតារាជរដ្ឋាភិបាលជំរុញមហាសានជំរុញប៉ុន្តែអ្នកក្រោមយកជើងប៉ែងរហូតដូច្នេះឲ្យខូចវប្បធម៌ធ្វើឲ្យប្រជាពលរដ្ឋស្អប់ដល់អ្នកធ្លើប៉ុន្តែជាក់ស្ដែងគឺមកពីអ្នកល្ងើខាងក្រោមមួយចំនួនដែលធ្វើឲ្យក្បួននឹងវាដើរខុសដូច្នេះកំហុសត្រូវតែទទួលស្គាល់ហើយព្យាយាមកែមិនបានទេបើអត់មានអនុមសាសានឹងមិនទៅទេបើសិនជាមិនមានចិត្តសាស្ត្រទុយហើយចិត្តសាស្ត្រនឹងគឺមិនងាយជ្រាបទេតនអនុមពាក្យនឹងគឺមេត្តាធម៌យល់ដឹងដូច្នេះហើយopportunity គឺជាកលតិស័កធ្វើឲ្យយើងណាអាកាសស្មើគ្នាក៏ប៉ុន្តែ opportunity មួយតាក់ទង feminism ខ្ញុំគិតថានៅស្រុកខ្មែរនៅទីក្រុងគឺ feminism ហ្នឹងគឺតែការគាំពៀនៃការពៀននារីសិទ្ធនិងគេហៅថា equality គឺនៅខ្សោយណាស់បាទដោយសារខ្ញុំជាប៉ែតហើយខ្ញុំជំនាញខាងគេហៅថាផ្លូវចិត្តហើយខ្ញុំជំនាញខាងមានកូនស្រី12នាក់ទៀតអញ្ចឹងខ្ញុំព្រួយបារម្ភខ្លាចអា equality នឹងវាអត់មានអត់មានដោយសារទី1វប្បធម៌យើងគឺវប្បធម៌ប្រុសមានន័យថាប្រទេសយើងពោពេញដែលគិតនឹងប្រុសហេតុអ្វីពីព្រោះភ្នាត់កណិតពីម្ដាយមកក៏គិតអញ្ចឹងដែរអញ្ចឹងសូមឲ្យម្ដាយគិតឲ្យដូរថាបើចង់ឲ្យកូនស្រីមានការលូតលាស់ចេះដឹងរៀនសូត្រដឹកនាំគេត្រូវតែបន្តគាត់ពីទូជថាយើងគឺជាកូនប្រុសដែរហើយកូនប្រុសក៏ជាកូនស្រីដែរមានន័យថាបង្រៀនគាត់ឲ្យដាំបាយលាងចានបោសផ្ទះជួយដោយម៉ាក់ប៉ាខ្ញុំបង្រៀនអញ្ចឹងហើយកូនស្រីបង្រៀនឲ្យចេញទៅក្រៅរោស៊ីធ្វើការនៅហើយប្រឡូកដើម្បីឲ្យគាត់មានភាពក្លាហានបើមិនអញ្ចឹងទេចង់បានធំចង់បានប្រាក់ខែច្រើនចង់បានទួលនីតិដល់ពេលម៉ោងអត់ឲ្យធ្វើហត់ដល់ផ្ទះទៅដាំបាយប្តីធ្វើម៉ោងដូចគ្នាដែរអង្គុយកងតែខ្លាមើលកសែថែទួទួដូច្នេះហើយវាការងារមួយប្រាក់ខែច្រើនពេលវេលាសបោនារីការងារពីរប្រាក់ខែតិចម៉ោងវាតិចដូច្នេះហើយវាពិតជាពិបាកណាស់តរតែអ្នកដឹកនាំដឹកនាំមុនគេគឺមេគ្រួសារមេគ្រួសារគឺម្ដាយដែលជានៅផ្ទះដូច្នេះហើយគឺសុំប៉ុណ្្នឹងពីព្រោះនៅផ្ទះខ្ញុំគឺបងប្អូនខ្ញុំ5អ្នកប្រុសស្រី3ហើយម្ដាយខ្ញុំទៀត4ឪពុកខ្ញុំមួយ5 6អញ្ចឹងมันខុសគ្នាប្រមាណឯងសមមាត្រដូច្នេះធ្វើអីក៏ដោយស្រួលណាស់គឺម៉ាក់ប៉ាខ្ញុំក៏បដោះបើសិនជាប្រពន្ធដាំបាយស្លោប្តីលាងចានបើប្រពន្ធបោកកៅអៅប្តីបត់អត់គេធ្វើអញ្ចឹងអត់គួរមានបាក់ពួក
ឋានៈបែងចែកទេហើយតានារីណាកັບអូមិនមែនជាខ្ទើយបរោះដាំបាយមិនមែនជាខ្ទើយហើយក៏មិនមែនទុនជ្រាយជាភាពមួយថ្លៃថ្នូរបំផុតនៃការជួយគ្នាទៅវិញទៅមក opportunity ចាប់ពីកន្លែងហ្នឹង opportunity មួយទៀតសូមបន្តែមួយទៀតទេសូមឲ្យមួយមួយមើលមនុស្សក្នុងផ្លូវល្អគុំកំររនៅសេចក្តីស្រឡាញ់បាក្នាញ់ទុកក្នុងចិត្តបាអាណិតមេត្តាបញ្ជូនបញ្ចេញឲ្យគេដឹងផងពីព្រោះមនុស្សយើងគឺមើលទៅក្នុងតាមវិស័យភ្នែកណាកពិតកពីវធំតូចទៀបតួទាំងអស់ហ្នឹងគឺសិតតែមនុស្សដែលមានបេះដូងចេះឈឺចេះចាប់ចេះវេទនាដូច្នេះហើយមើលមនុស្សក្នុងផ្លូវល្អគុំកំររនៃសេចក្តីស្រឡាញ់ចេញពីកៅបេះដូងយើងតាមនិស័យភ្នែកណាបាទអរគុណច្រើនអរគុណច្រើនលោកអង្ញាសូមមួយទៀតលោកធីរ៉ាមើលសំឡេងដើម្បីថាតើដើម្បីបង្កើតឲ្យមានឱកាសស្មើភាពគ្នាមួយនៅក្នុងបរិយាកាសការងារនៅស្ថាប័នរដ្ឋដើម្បីឲ្យមនុស្សម្នាក់ៗយើងអាចខ្លាយជាអ្នកដឹកនាំអញ្ចឹងតាមលោកមានអីដែលគិតថាបង្កើតអានឹងកើតឡើងបានបាទខ្ញុំបាទមានសូមគោរពទាំងអស់គ្នាមាន3ចំណុចទី1គឺថាខ្ញុំមើលឃើញថាមានការរីកចម្រើនជាបដាបដាដែរកន្លងមកគឺមានការសហការគ្នារវាង4ក្រុមទៅធ្វើមុនដំបូងត្រូវឲ្យយល់គ្នាសហការគ្នាសិនគឺរវាងវិស័យរដ្ឋក្រសួងនានាវិស័យឯកជនហើយនិងអង្គការក្រៅរដ្ឋាភិបាលហើយនិងប្រជាជននៅក្នុងនោះក៏មានប្រសងផងដែរគឺជាក់ស្ដែងនៅក្នុងការងារកសិកម្មពីមុនឃើញថានៅឆ្ងាយពីគ្នាប៉ុន្តែមួយរយៈក្រោយនេះឃើញថានៅគៀកគ្នាមែនទែនអញ្ចឹងយើងបានរៀនសូត្រពីគ្នាទៅវិញទៅមកហើយចែករំលែកបទពិសោធន៍របៀបធ្វើការក្នុងក្រុមហ៊ុនទៅនឹងខាងបុគ្គលិកខាងរដ្ឋក៏ជួយផ្ដល់យោបល់ឲ្យយើងអំពីផ្លូវច្បាប់អីជាដើមឡើយនឹងទី1ហើយទី2គឺថារដ្ឋជាឧទាហរណ៍ដដែលដូចជាការងារកសិកម្មការងារអីហ្នឹងគឺថារដ្ឋគួរតែធ្វើជាអ្នកសម្របសម្រួលនៅរាល់កិច្ចការទាំងអស់ហើយដែលលើកទឹកចិត្តអ្នកដែលធ្វើត្រូវហើយដាក់ទណ្ឌកម្មឲ្យធ្ងន់សម្រាប់អ្នកដែលធ្វើខុសអញ្ចឹងយើងទាំងអស់ហ្នឹងយើងបង្កើតបរិយាកាសមួយឲ្យក្រុមហ៊ុនឲ្យបុគ្គលដែលល្អដែលគេមានសមត្ថភាពហ្នឹងគេមានដូចជាការលើកទឹកចិត្តអញ្ចឹងខ្ញុំថារត់ទេមិនបាច់យកលុយទៅឲ្យទេព្រោះអ្នករ៉ូស៊ីគេចេះរ៉ូស៊ីទេមិនបាច់យកជួយទៅជួយចុះជួយតាមបែបផែនណាមួយខ្ញុំមិននេះប៉ុន្តែពាក្យថាបង្កើតក្រុមហ៊ុនគឺគេដឹងថាគេចេះរ៉ូស៊ីហើយគេធ្វើយ៉ាងម៉េចហើយខ្ញុំមិននិយាយថាអ្នកអត់មានផែនការគឺថាគេដឹងថារយ៉ាងម៉េចប៉ុន្តែផ្ទុយទៅវិញវិស័យរត់គ្រាន់តែជាអ្នកជួយសម្របសម្រួលថានេះអានេះត្រូវអានេះខុសអ្នកឯងធ្វើនេះខុសច្បាប់ហើយខ្ញុំពុំមានហើយអានេះខ្ញុំអត់យល់យល់ទេព្រោះមិនមែនកូនខ្ញុំអានេះប្អូនខ្ញុំអានេះក្មួយខ្ញុំអានេះក្រុមហ៊ុនកូនខ្ញុំដដែលដដែលហ្នឹងគឺថាបើកាលណាយើងបង្កបរិយាកាសបែបហ្នឹងគឺចាប់ផ្ដើមឲ្យមានការយល់គ្នាទៅវិញទៅមកលើកទឹកចិត្តគ្នាទៅវិញទៅមកសង្គមយើងនឹងរីកចម្រើនបាទសូមអរគុណបាទអរគុណច្រើនសរុបគ្នាលោកអុកញ៉ាហើយនិងលោកអៀងសុធារាគឺលោកហាក់បីដូចជាចូលរួមឲ្យតម្លៃខ្ពស់ទៅលើកិច្ចសហការគ្នាប៉ុន្តែធ្វើម៉េចឲ្យសហការនឹងពិតប្រាកដជាពិសេសកុំឲ្យមានការរើសរើងរវាងថារដ្ឋហើយនិងឯកជនមានន័យថាយើងជាដៃគូធ្វើម៉េចឲ្យខ្លាចជាដៃគូពិតប្រាកដហើយក្នុង EEO ដែលលោកអកញ្ញាបានចែករំលែកដែរថាធ្វើម៉េចយើងកាត់បន្ថយនៅវប្បធម៌ប្រុសឲ្យតម្លៃខ្ពស់ជាងហើយមានន័យថាធ្វើម៉េចដើម្បីយើងកាត់បន្ថយភាពបាក់បួកហើយនឹងធ្វើម៉េចឲ្យយើងអាចថាជួយគ្នាក្នុងរូបភាពស្មើស្មើគ្នាក្នុងនោះក៏លោកចង់ឲ្យមានថាបើសិនជាយើងចំណាយទៅលើរដ្ឋនោះឃើញដូចជាស្មើគ្នារវាងលោកអង្គសុធារាថាស្ថាប័នរដ្ឋគួរតែជាអ្នកចូលរួមជួយសម្របសម្រួលហើយបាទគោលនយោបាយឬក៏អីផ្សេងផ្សេងហើយក៏ដូចជាគួរតែមានឲ្យមាន subsidy លោកអង្គញានិយាយដែរថាក្រុមហ៊ុនឯកជនគ្នាខ្លះក៏ខ្សែធនក៏អីទៅយើងរដ្ឋាភិបាលគួរតែមានគោលនយោបាយ subsidy សម្រាប់ជួយ support ឲ្យគាត់រស់ឡើងវិញដែរពីព្រោះយើងក៏សិតជាអ្នកតួអង្គសំខាន់ដូចគ្នាអ្វីដែលលោកសុធារាបានចែកដំណេកធំថាធ្វើម៉េចដើម្បីឲ្យស្ថាប័នរដ្ឋខ្លាយទៅជាកន្លែងមួយដែលមានឱកាសស្មើភាពគ្នាដើម្បីឲ្យមនុស្សម្នាក់ម្នាក់អាចខ្លាយជាអ្នកដឹកនាំគឺគួរតែមានប្រព័ន្ធគោលនយោបាយច្បាស់លាស់ទៅលើ reverse and punish policy
mini than net thơ ban là o cua từ tua ban đi bớt net để thơ mình là o cua từ tua ban cả đã toàn là cam được cái hay dân là ca sầm rọp sầm đua nâng đồ đùm chạy đùm lệ từ bên từ máu viên nằm bằng cát ở miền cái này sống cát lang lần nick chăm chăng tha bắt đầu là cả ở lục chấm tiêu kim chấm ran gì mà đón bên tay xong xuôi giờ bỏ lục chấm tiêu thà ai nơi toàn tích tiện tới được có ẩn chơi ta có ở đây đây support tục tục ở xong xong sẽ đạp một tay cù mùi sân này ở xong ở bỏ sạt tôi xong sạt cùng chụp lục chấm tiêu ở cần na chấm bạc na xong group nâng lục chấm tiêu ai nằm ở lục sa chết mày mà đang tiệt ខ្ញុំ ធ្វើ ការ ងារ នៅ ក្រសួង កិច្ច ការ នារី ដូច្នេះ ក្រសួង កិច្ច ការ នារី ក៏ មាន តួ នាទី ខុស ពី ក្រសួង មហា ផ្ទៃ នៅ ក្នុង ស្ថាប័ន រដ្ឋ ដូច គ្នា ប៉ុន្តែ មុន នឹង និយាយ ពី ក្រសួង កិច្ច ការ នារី ខ្ញុំ សូម ជម្រាប ជូន ថា យុទ្ធ សាស្ត្រ របស់ រាជ រដ្ឋាភិបាល ដើម្បី កំណើន ការ ងារ សមត្ថភាព និង ប្រសិទ្ធភាព នៅ កម្ពុជា បាន ចែង យ៉ាង ច្បាស់ នៅ ក្នុង យុទ្ធ សាស្ត្រ ទាំង 4 នឹង គឺយុទ្ធសាស្ត្រទី 1 ការលើកស្ទួយវិស័យកសិកម្ម ដោយ លោកធីរ៉ាបានលើកឡើង ហើយយុទ្ធសាស្ត្រទី 2 គឺការលើកកម្ពស់វិស័យឯកជន និង យុទ្ធសាស្ត្រទី 2 ការលើកការគេហៅថាការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្ត បាននៅក្នុងយុទ្ធសាស្ត្រទី 3 នឹងបាននិយាយអំពីការលើកស្ទួយវិស័យឯកជន និងការងារ យុទ្ធសាស្ត្រទី 4 និយាយអំពីការកសាងសមត្ថភាព និងការអភិវឌ្ឍធនធានមនុស្ស ដូច្នេះអ្វីដែលឯកឧត្តមលោកអង្គញាលើកនេះ គឺជាការត្រឹមត្រូវហើយ រាជរដ្ឋាភិបាល លោកបានចែងយ៉ាងច្បាស់ នៅក្នុងយុទ្ធសាស្ត្រ ពាក្យថាចតុកោណទាំង 4 នេះ មានរួចទៅហើយ ហើយរាជរដ្ឋាភិបាល បានបង្កើតវេទិកា មួយ ទៀត គឺគេហៅថាវេទិកាអ្នកដឹកនាំធុរកិច្ច គឺមានការចូលរួមពីដៃគូអភិវឌ្ឍនិងវិស័យឯកជន នេះមានវេទិកានេះ ចឹងរាជរដ្ឋាភិបាលតែងតែ មានកិច្ចប្រជុំរវាងស្ថាប័នដៃគូអភិវឌ្ឍ ក៏ដូចជាវិស័យឯកជន ដូច្នេះគឺមានរួចទៅហើយ ដែលអ្វីដែលលោកអុកញ៉ាបានសំណូមពរ ចា តាក់ទងទៅនឹងវិស័យក្រសួងកិច្ចការនារីវិញ សូមជម្រាបជូនថា ក្រសួងកិច្ចការនារីជាសេនាធិការឲ្យរាជរដ្ឋាភិបាល មានតួនាទីក្នុងការលើកកម្ពស់ ស្ថានភាពជីវភាពឋានៈតួនាទីរបស់ស្ត្រីកម្ពុជា ដោយឡែកខឹមចម្រើនជាអ្នកទទួលបន្ទុកការងារ gender គឺទទួលបន្ទុកការងារក្នុងការគេហៅថាបង្កើនការចូលរួមរបស់ស្ត្រីជាអ្នកដឹកនាំ ក៏ដូចជាការបង្កើនការចូលរួមរបស់ស្ត្រីជាអ្នកធ្វើសេចក្តីសម្រេច គឺជាអ្នកដឹកនាំនឹងឯង ដូច្នេះអរគុណលោកអុកញ៉ា ដែលបានលើកឡើងអំពីអំបញ្ញមិញនេះ អំពីតួនាទីបរិសុទ្ធនិងស្ត្រី ហើយប្រធានបទដែលលោករដ្ឋាបានលើកឡើងនិយាយអំពីគេហៅថាឱកាសស្មើស្មើគ្នា ក៏ដូចជាគោលនយោបាយរបស់ក្រសួងកិច្ចការនារី ហើយរាជរដ្ឋាភិបាលចែងនៅក្នុងយុទ្ធសាស្ត្រទី 4 មិញខ្ញុំនិយាយតែពីគ្រាន់តែយុទ្ធសាស្ត្រធំទេនៅក្នុងយុទ្ធសាស្ត្រតូចៗទៀតនោះគឺ និយាយអំពីការលើកកម្ពស់សមភាព gender និងផ្តល់ភាពអង់អាចដល់ស្ត្រី សំខាន់គឺឱកាសស្មើគ្នារវាងបុរសនិងស្ត្រី អរគុណលោកទៀលលោកដល់មកកាត់ជើងចាស់ចា ចា អរគុណ ចា ដូច្នេះអរគុណណាស់លោកអុកញ៉ាអំបញ្ញមិញនេះបានជម្រាបជូនរួចទៅហើយ បុរសនិងស្ត្រីគឺមានសិទ្ធស្មើគ្នា បរិះនិងស្ត្រីគឺមានឱកាសដូចគ្នា ក៏ប៉ុន្តែទស្សនៈសង្គមទេ ដែលនៅដិតដាម ទស្សនៈសង្គមតែងតែចាត់ទុកថាការងារមេផ្ទះគឺជាការងាររបស់ស្ត្រី ឃើញទេ ដូច្នេះរឿងធម្មជាតិដែលបង្កើតលោក ស្ត្រីនិងបរិះ ធ្វើម៉េចស្ត្រី ស្ត្រីយើងមិនតូចចិត្តទេ ធម្មជាតិបង្កើតយើងមកជាស្ត្រី ហើយជាអ្នកបន្តពូជ បន្តកំណើត មែនទេ ចា ហើយបញ្ហានេះ ធម្មជាតិអត់អាចដោះដូរបាន តែបើដោះដូរបាន ចង់ដោះដូរដែរ ឲ្យបរិះមានផ្ទៃពោះម្ដងទៅ ថាតើដឹងរបៀបណា ដូច្នេះ ស្ត្រីទទួលយកនៅច្បាប់ធម្មជាតិ
ប៉ុន្តែយើងមិនមែនអនុវត្តច្បាប់ធម្មជាតិទាំងអស់ទេចឹងហើយបានគេបង្កើតគោលនយោបាយសមភាព gender គឺឲ្យបរិសុទ្ធចូលរួមឲ្យបរិសុទ្ធចូលរួមទទួលខុសត្រូវដែលគេហៅថាការងារ gender ក្រៅអំពីតួនាទីភេទដែលមិនអាចកែប្រែបានប៉ុន្តែតួនាទី gender អាចកែប្រែបានដោយលោកអុកញ៉ាលើកជាឧទាហរណ៍បរិសុទ្ធអាចដាំបាយបានទេបរិសុទ្ធអាចបំបៅកូនបានទេបានទេដូច្នេះអ្វីគឺបរិសុទ្ធអាចធ្វើបានដូចគ្នាលើកលែងតែតួនាទីអំបញ្ញមិញទេដែលបរិសុទ្ធប៉ុន្តែមិនមែនស្ត្រីម្នាក់ឯងបានពោពោះកើតទេមែនទេនោះជាលក្ខណៈធម្មជាតិតតែអ្នកទាំងពីរជាដៃគូដូច្នេះសរុបមកវិញបានលើកថាបរិសុទ្ធនិងស្ត្រីមានឱកាសដូចគ្នាស្មើគ្នាណាស្មើគ្នាគឺទស្សនៈសង្គមអញ្ចឹងយើងត្រូវតែធ្វើការផ្លាស់ប្ដូរនៅផ្នត់គំនិតអវិជ្ជមានទាំងនេះដោយលោកអុកញ៉ាបានលើកខ្ញុំអរគុណលោកអុកញ៉ាម្ដងទៀតដែលបានផ្ដល់នៅដំបូងមានក្នុងវេទិកាយើងថាស្ត្រីអញ្ចឹងបានមានបទចម្រៀងមួយគេបានលើកឡើងថាមេដាដៃ100បានស្ដាប់ទេបើអត់បានទេខ្ញុំមាននៅក្នុងទូរស័ព្ទដៃខ្ញុំហ្នឹងមេដាដៃ100ក្មួយក្មួយដឹងហើយមិញអុកញ៉ាបានលើកឡើងទៀតសំបីតែក្នុងឋានៈជាជំទាវដូចខ្ញុំណាជំទាវនៅតែប្រូឯងសំទោសនឹងនិយាយច្បាស់ប៉ុន្តែមកដល់វិញមិនមែនជំទាវទេដាំបាយក៏ដាំមិនអញ្ចឹងស្លោក៏ស្លោបោកខោអាវក៏បោកខោអាវនេះសំទោសហើយបើសិនជាស្ត្រីដែលមានស្វាមីជាឯកឧត្តមវិញបោកខោអាវឲ្យស្វាមីអត់ខោអាវទៀតណាជូតស្បែកជើងយ៉ាងស្អាតទៀតកុំសំបីអីនេះមកពីស្ត្រីស្រឡាញ់ស្វាមីតែវាអត់ស្មើគ្នាត្រង់ថាបុរសនៅតែលើកដំកើងថាខ្លួននឹងវាធំណាការងារនឹងជាការងាររបស់ស្ត្រីទេទំនេរដូចឯលោកអុកញ៉ាលើកឡើងទំនេរសុកចិត្តកូនតាក់ខ្លាមើលទូរទស្សន៍រីឯភរិយាដុតដៃដុតជើងណានេះនិយាយរឿងប៉ិតមែនទេណោះលោកអុកញ៉ាចាដូច្នេះមួយក្មួយជានិស្សិតត្រូវយល់អំពីការងារ gender ហ្នឹងណាយល់ហើយមែនទេអើបើយល់ហើយចាំមើលខ្ញុំតាមដានមើលថែមទៀតចាបាទនៅពេលដែលមានភរិយាទៅបាទបាទអរគុណណាស់បាទបាទអរគុណច្រើនខ្ញុំថែមពីរឿងភាពដឹកនាំផែថែមពីរឿងភាពដឹកនាំបន្តិចស្ត្រីជាមេដាពោពោះតាំងពីកូននៅក្នុងផ្ទៃរហូតដល់ពេលកើតកូនកើតហើយថែទាំណាប់បំបៅកូនដល់ដោះទៀតដើម្បីសុខភាពកូនដូច្នេះមេដាស្រឡាញ់កូនរីឯអ្នកដឹកនាំត្រូវចាត់ទុកខ្លួនគឺជាមេដាបីដានៃមន្ត្រីរាជការនៃបុគ្គលិកក្រុមហ៊ុនដូចលោកអុកញ៉ាលោកបានលើកឡើងហើយគឺត្រូវតែតាំងខ្លួនថាជាមេដាបីដាស្រឡាញ់កូនស្មើស្មើគ្នាមិនថាកូនប្រុសមិនថាកូនស្រីប៉ុន្តែកាលណានិយាយដល់រឿងហ្នឹងខ្ញុំឆ្លៀតនិយាយរឿងតិចថាដោយសារទស្សនៈសង្គមកន្លងមកតែតែមិនផ្ដល់តម្លៃឲ្យកូនស្រីអូយមិនរៀនទេកូនស្រីតម្លៃឲ្យទៅតែកូនប្រុសហើយទស្សនៈសង្គមមេដាខ្មែរនេះគឺស្រឡាញ់កូនស្រីគឺការពារកតញ្ញូខ្លាចកូនស្រីនឹងមានស្នេហានេះពីដើមមិនអញ្ចឹងអត់ឲ្យទៅរៀនទេរីឯកូនប្រុសហូតកន្លោះលែងជើញដោយសារអីគាត់យល់ថាក្មេងប្រុសអត់មានផ្ទៃពោះទេចាពពកគាត់ឲ្យតម្លៃទៅលើអាសិលធម៌នឹងធំណាចាកាលណាធ្វើប្រេះផ្ដាសទៅគឺអាប់អោនដល់កតញ្ញូគ្រួសារដូច្នេះអ្នកដឹកនាំត្រូវតែប្រកាន់គោលជំហរជាមេដាបីដាគេទី2អ្នកដឹកនាំត្រូវបើកចិត្តបើកគំនិតបើកបេះដូងធំទូលាយទទួលយកទាំងអ្វីដែលល្អអ្វីដែលមិនល្អគេហៅថាការទទួលខុសត្រូវ
ទទួលខុសក៏ទទួលត្រូវក៏ទទួលហើយធ្វើការណែនាំមួយទៀតអ្នកដឹកនាំគឺកុំត្រជាសអុយបើកាលណាត្រជាសចង់និយាយថាឬពីមកខាងគេហៅថានោមនោមពាកហើយឆាប់គេហៅថាឆាប់ត្រូវតែវិភាគគឺអ្នកដឹកនាំត្រូវតែវិភាគវិភាគបញ្ហាត្រូវវិធានការក៏ត្រូវហើយបើអ្នកដឹកនាំខ្វះការវិភាគហើយដឹកនាំមិនជោគជ័យទេវិភាគបញ្ហានេះគឺជារឿងធំណាស់សម្រាប់អ្នកដឹកនាំពីព្រោះកាលណាវិភាគត្រូវទៅវិធានការត្រូវវិភាគខុសវិធានការខុសសូមថែមបន្តិចលោករដ្ឋាបាទអរគុណច្រើនមែនទែនចំពោះលោកជំទាវអ្វីដែលឃើញថាចំណុចសំខាន់ដែលលោកជំទាវចូលរួមថាដើម្បីកសាងឲ្យមនុស្សម្នាក់ម្នាក់មានឱកាសស្មើគ្នានៅក្នុងវិស័យរដ្ឋក៏ដូចជាវិស័យឯកជនអាចคลายទៅជាអ្នកដឹកនាំស្មើគ្នាឬក៏គ្រប់គ្នានោះវាចាប់ដើមចេញពីសមភាពនៃ gender មានន័យថាតួនាទីបុរសនិងស្ត្រីឲ្យវាចាប់ដើមពីស្មើនឹងទៅហើយបន្តមកអ្នកដឹកនាំត្រូវដើរតួនាទីមិនថានៅស្ថាប័នរដ្ឋឬក៏ឯកជនគឺត្រូវតែធ្វើជាឪពុកម្ដាយឬក៏ជាមាតាបិតាដែលស្របនឹងទស្សនៈរបស់យើងដែរមានន័យថាអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិអញ្ចឹងបើយើងជាអ្នកដឹកនាំស្ថាប័នត្រូវតែធ្វើជាឪពុកម្ដាយនៃបុគ្គលិកទាំងអស់ស្រឡាញ់កូនស្មើគ្នាផ្ដល់ឱកាសឲ្យកូនស្មើគ្នាបើកចិត្តឲ្យទូលាយហើយនឹងទទួលខុសត្រូវឲ្យបានខ្ពស់ជាពិសេសកុំធ្វើជាអ្នកដឹកនាំត្រជាសខ្ញុំឃើញលោកអង្ញាមានអីដែលចង់បន្ថែមបន្តិចដែរសូមអញ្ជើញបាទខ្ញុំសូមទោសខ្ញុំមិនមែនថាខ្ញុំមិនកាន់ជើងខាងបរោះទេប៉ុន្តែនឹងខ្ញុំយើងពីជីវិតរបស់ខ្ញុំដែលខ្ញុំឆ្លងកាត់ការខ្មែរក្រហមអលំទៅជំនាន់ហ្នឹងគឺ1979ខ្ញុំឃើញបរិះម្នាក់គាត់ជំនាន់ហ្នឹងគាត់វាយប្រពន្ធគាត់អូសតាមស្ពានមកអូសសក់ទៀតហើយលបូតខោអស់ហើយយើងមកហ្វូងដើរតាមមើលដូចហាក់បីជាអត់មែនរឿងយើងអញ្ចឹងអារឿងហ្នឹងចូលចិត្តមើលចូលចិត្តមក10 30ឆ្នាំហើយវានៅដក់ហ្នឹងមួយមួយទៀតដល់ពេលមកដល់ជ្រុំចេញពីស្រុកខ្មែរទៅជ្រុំឃើញព្រោះសាមួយក៏វាយគ្នាប្រៃពន្ធគាត់លើកប្រពន្ធគាត់អុកភុះហើយគាត់សែកធ្ងោនឹងអានឹងមួយទៀតវាអត់លៀងចេញដល់ពេលខ្ញុំជាប៉ែតស្ម័គ្រចិត្តគេបញ្ជូនមកស្រុកខ្មែរគេបញ្ជូនទៅឆ្លងនៅស្នួលហើយដល់ពេលខ្ញុំទៅប៉និតនារីនឹងគាត់បែកជាប់មុខអស់ហើយតិចក្រដាស់គាត់ក៏សាប់អត់លឺដល់ពេលខ្ញុំប៉និតទៅគាត់ក្រដាស់ជាគាត់ម៉ែងហើយគាត់ប្តីគាត់បាយនឹងមកបាថៅហើយដល់ហើយទៅគាត់ទៀតទៅផ្ទះវិញគាត់ថាស្មហើយព្រោះខ្ញុំទៅទួរងថ្ងៃមិនអីទេបាទអញ្ចឹងខ្ញុំវាក្តុកក្តួលអញ្ចឹងរហងៃស្ថាប័នខ្ញុំតាំងពីថ្ងៃមួយខ្ញុំបើកមកខ្ញុំមានហតឡាញអញ្ចឹងកន្លែងខ្ញុំគឺបរោះនារីមិនថាបរោះវាយប្រពន្ធនារីវាយប្រៃអត់បានទេខ្ញុំមានភ្នាក់ងារមួយគេហៅថាក្រុម inspection មានន័យថាហតឡាញតើមានអំពើហិង្សាពួកខ្ញុំមានគណៈកម្មការទៅសួរសុខទុក្ខដល់ផ្ទះបាទគ្រាន់តែសួរគៀកកយថ្ងៃក្រោយម៉ែប្រពន្ធកុំអោយខ្ញុំជប់រឿងហើយហើយក៏មកឪប្តីក៏ខ្ញុំជប់រឿងមានន័យថាកន្លែងខ្ញុំមានហតឡាញហ្នឹងសំខាន់ណាស់អញ្ចឹងអ្នកធ្វើការកន្លែងខ្ញុំអត់មានអំពើហិង្សាទេ0ពីព្រោះតែមានគឺថាដល់ផ្ទះអរគុណច្រើនឥឡូវនេះយើងមានសំណួរហើយនៅខ្ញុំមានសំណួរ2ទៀតដែលចង់សួរសិនឬក៏ខាងនោះមានលឿនជាងខ្ញុំតើគេសួរសិនណាអូខេមានហើយនៅមានសំណួរអីទេពាក់ព័ន្ធនឹងរឿងការបង្កើតតើស្ថាប័នឯកជននិងស្ថាប័នរដ្ឋត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ម្នាក់អាចក្លាយជាអ្នកដឹកនាំហើយខ្ញុំសូមជូនសារមួយដែរសម្រាប់អ្នកដែលលោកជំទាវអៃដមដែលបានអញ្ជើញចូលរួមយើងទាំងអស់គ្នាសិតតែមកពីវិស័យរដ្ឋនិងឯកជនខ្ញុំមានឃើញកំហុសមួយដែលកំពុងកើតឡើងពេលដែលយើងចាប់ផ្ដើមចូលទៅធ្វើការរដ្ឋក៏ដោយឯកជនក៏ដោយយើងជួបការឈឺចាប់ដែលគេធ្វើបាបយើងយើងរងគ្រោះទៅនឹងបរិយាកាសមួយដែលមិនស្មើភាពឬក៏មិន fair ប៉ុន្តែថ្ងៃមួយនៅពេលដែលយើងឡើងទៅធ្វើជាមេដែរមានន័យថាយ៉ាប់ជាងអ្នកមុនទៅទៀត
จะส้มสมาดายเมตตาโจรวมต่ออกเนื้อจุยกาชื่อจับระบอกยังต่างหลายได้ยังทลอบตัวรวงกลัวปีปะยากะได้ยังเถื่อกะมันกลัวอ้อยแนดตีได้เจือก้นจางยังหรือก่อนแนดได้กลายกลัวจูบจังโดยยังเตี๋ยตีกลัวเตยแต่รวมเนื้อโจรวมดำไปบังกาปะยากะอ้อยเวียแฟนหนึ่งการนาวีมันแฟนเวียนหนึ่งอาจจะติดทอการนาวีอาจจะติดทอเวียนหนึ่งรวงกาชื่อจับหายแน่ได้ชื่อจับอาจก็จะยืนวิ่งได้เมียนสนุให้เดินหนึ่งจึงลูกลีหาสมจึงบัดทอมสมกรุบดอลลูกจมเตี้ยวลูกหญ้าได้ไอ้ลูกปูยมหาลูกปูหาลูกครูกับบ้านบ้าขยมเตะโตหนึ่งวิสัยรอดหนึ่งวิสัยเอกชนปีพรัวยมเกิดทานในขนมพนักกุมนัดระบาดวิสัยเอกชนไปได้เมียนสถาบันรอดเจ็บใจกิจจ่อมเอายังมีอารมณ์ตะเกียมาจับมันแม่นเกียมาแอดไวเอายังกายบะเซนโรกับหอกเคยเนี่ยนะยมเกิดทามีนวับกระทอมวยหนึ่งจังเอาแต่เคยวิสัยเอกชนเคยวิสัยรอดโดยจังหยอจึงยมจังจะเรียบเจ้กูแต่เมียนวับกระทอมวยเอาวิสัยเอกชนเธอไม่สวากุ้มวิสัยรอดโจมาแอดไวอ๋อมีนปะยากามาแอดไวให้แอดไวให้มันสดับจำยังมาจับมองบ่ากลมมาเลือกตีมุ้ยจับโยแต่มดองบ่ายิ่งยิ่งคืนปีนึงปะบะเอื้องปะปะทอมวยนึงยิ่งใจแต่คลายให้เบอร์ซันยี่ไอ้กิจนเตอร์รอดเว้ยตุ๊กใบกิจเขาก็มันเห็นคลังเลยวิปจระตัวเว้ยเดียววิอ๋อมีนดำลาพีบนะไอ้กิจนตุ๊กใบคลุนไอ้เตอร์รอดเขาก็มันเห็นให้เบอร์รอดจอมาเว้ยหยอจึงวิมีนว่าปะทอนจังยมเกิดท่าบ่จ้องเอามีนเพียบสัตว์ตมุดสมวิสัยรอดจีบใช่มันในสถาบันนี้บ่โจกอะไรงี้ก็เอาเปียกัดก็รับบ่เปียกัดกดเลยกดตะเวงบัดเลยนึงนี่อาจจังเตี้ยยมสมกัดนะวิมีนเรื่องปิดจังก่อนแต่จ้องเอากดเปียกัดสมกอแล้วกดจีบพิ้วก็มีนบานบอกเกออดเปียบ่าอันนั้นคือจีเอาได้การมีนล้างในขนมสังกุมจังยมสมสนมปอธาเปไดวิสัยรอดหรือก็สาวนะก็เจาะเต้เอาขางไอจนเมียรำธาปุกกอดมาแอดไวตีไรแต่กอดเมาส์ยังแต่ตัวบานแอดไวล่อๆให้ให้บาสันยืงมันกายกิจับให้แต่เจาะมามสาธิตกิจับให้ตุบใบโอดีรีพอร์ตก็เกี่ยมียนให้รีพอร์ตนักนงสาวนะก็กูได้เมียนได้กิเอาจีดัมโบเมียนซึ่งมันหนังดักกับฮัดบ่ดักกําหัดให้គេពីណៃให้វាមានស្ទេបរបស់វាហើយបើចោះមកដឹងថាដាក់កំហិតពីណៃដាក់កំហិតពីណៃអត់មានចូលទៅក្នុងដំโบមានហើយសូម្បីតែ report audit គេមានជា verbal ឬនៅក្នុង report របស់គេជួនគេឲ្យក្រៅគេអត់ទៅសេចូលទៀតសូមអរគុណបាទបាទអរគុណច្រើនលោកលីហៅលានេះតទៅនឹងសំណួររបស់គាត់តទៅនឹងសហការអញ្ចឹងសូមអញ្ជើញណាមីងអញ្ជើញសូមគោរពគណៈធិបតីសូមគោរពបងប្អូនចូលរួមទាំងអស់សូមក្រាបថ្លែងអង្គមប្រគុណម្ចាស់ជាទីគោរពសក្ការៈខ្ញុំសំណួររបស់ខ្ញុំនឹងមិនដឹងជាត្រូវនឹងប្រធានបទអីទេប៉ុន្តែដោយសារនិយាយអំពីឯកជននិងរដ្ឋប៉ុន្តែឥឡូវខ្ញុំឃើញកំហុសមួយសូមលើកមកដើម្បីដោះស្រាយទាំងអស់គ្នាដែរបើសិនជាមានការខុសឆ្គងសូមអធិស្ឋាននិយាយអំពីឯកជននិងរដ្ឋយើងឃើញថាថារដ្ឋមានច្បាប់មកឯកជនត្រូវគោរពច្បាប់ដែរយើងអ្នករកទទួលទានអីហ្នឹងខ្ញុំមិនដែលឃើញថាឯកជននឹងព្រមគោរពច្បាប់ហើយ volunteer ថាយើងធ្វើជាគំរូឲ្យជួយដល់ជាតិយើងផងតែកុំឲ្យពិបាកឥឡូវយើងឃើញមានការដូរច្វាយក្រុងហ្នឹងណាគាត់ខំធ្វើដើម្បីកុំឲ្យនោះលក់ម៉ូតូលក់អីហ្នឹងទៅដល់ចាំខ្នល់អ្នកដើរនៅឯណាចឹងយើងឃើញគ្រោះថ្នាក់ចរាចរណ៍មែនទេហើយបើវងកញ្ចក់កន្លែងហ្នឹងកុំឲ្យភ្លេចដែរព្រោះខ្ញុំនិយាយចូលចិត្តតែភ្លេចឃើញណែពីដើមកូនសិស្សជាគំរូណាស់មែនបន្ទោសបងប្អូនពេកទេណាតែសូមយកបញ្ហាហ្នឹងមកគិតទាំងអស់គ្នាអូនបើគ្រូមិនបានបង្រៀនយើងបង្រៀនគ្រូវិញក៏បានដែរថាសិស្សនៅពេលដែលយើងរៀនបានចេះដឹងច្បាស់ហើយមិនក៏អូនជិះម៉ូតូអីអកអខេមិនហងថ្ងៃហ្នឹងណាឃើញបងប្អូនក្មេងៗគាត់ទៅធ្វើចរាចរណ៍ហើយបងប្អូនរៀនណាក់ធំថ្នាក់ចេះដឹងហើយហេតុអីមិនគោរពខ្លួនឯងឲ្យតម្លៃខ្លួនឯងតែខ្លួនជានិស្សិតខ្លួនជិះដើម្បីឲ្យអ្នកដទៃនឹងធ្វើតាមខ្លួន
កន្លែងហ្នឹងបើបួងកញ្ចក់ចង់និយាយចរាចរហើយលើសពីហ្នឹងដោយសារខ្ញុំនឹកឃើញថាអ្នកលក់ម៉ូតូលក់ទៅដល់ខ្នល់ចុះដាក់នៅក្រោយទៅទុកឲ្យផ្លូវគេដើរទៅគេចង់ទិញគេទៅសួរដល់ផ្ទះបានទេហើយឯកជនហ្នឹងគាត់គោរពច្បាប់ខ្លួនឯងមិនបាច់គេចុះមកធ្វើឲ្យពួកវាមានបញ្ហាមិនដឹងដោះស្រាយមិនខ្ញុំដេកគិតឈឺក្បាលដែរមិនដឹងធ្វើម៉េចទេធ្វើបានផ្លែត្រែលអញ្ចឹងប្រទេសយើងវាអន់ណាចាពីដើមអ្នកនៅទីក្រុងអ្នកនៅស្រុកស្រែអត់អាចនៅទីក្រុងបានទេព្រោះអ្នកទីក្រុងត្រូវចេះច្បាប់រស់នៅពីព្រោះមានជាតិបរទេសអ្នកឯងមិនអាចហាលខោអាវអីមុខផ្ទះហ្នឹងញ៉ៃអាក្រក់ណាយើងប្រើពាក្យថាដូចវាគ្មានវប្បធម៌ជឿនលឿនស៊ីវិល័យអីសោះហាលខោអាវឲ្យគេឃើញគេអីណាចាវាតាក់ទងច្រើនណាស់ប៉ិនខ្ញុំចង់និយាយថាចំណុចមួយដែលយើងត្រូវចេះគោរពច្បាប់ទាំងអស់គ្នាច្បាប់តូចតូចតាចយើងហ្នឹងថាគ្នាមកប៉ូលីសមកដកធ្វើអីអីអញ្ចឹងហើយដល់រួចតដែរឡើងវិញដោយអាងរឿងអ្វីមួយទៀតអញ្ចឹងចេះតែធ្វើបំពេញហេតុអីបានគាត់លក់ទៅដល់ខ្នល់ចាហេតុអីមិនធ្វើគំរូថាខ្ញុំដាក់អញ្ចឹងអ្នកឯងចិត្តនោះក៏ត្រូវធ្វើអញ្ចឹងដូចគ្នាចាខ្ញុំសូមមានយោបល់អញ្ចឹងថាតើអ្នកណាគោរពអ្នកណាអីហ្នឹងចាសូមពិភាក្សាយើងចាសូមអរគុណបាទអរអរគុណច្រើនអាឡូឡូអរគុណច្រើនចំពោះណាមីងចេញពីសាលាក្រមក្រសួងកសិកម្មអរគុណច្រើនដែលបានចូលរួមចំណែកក្នុងការកសាងសុភមភាពនៃទីក្រុងរបស់យើងសូមអបអរសាទរចំពោះណាមីងមួយតាមពិតខ្ញុំស្មានថាណាមីងមកពីខាងសាលាក្រុងអញ្ចឹងវានេះថាពីកសិកម្មសោះមានបេះដូងជួយគិតរហូតទៅដល់ពីរឿងការគ្រប់ច្បាប់និងសំណាក់ធ្នាប់ទៅទៀតតាមពិតអ្វីដែលបានលើកនឹងវារឿងឆ្ងាយបន្តិចពីវិធានបទយើងប៉ុន្តែខ្ញុំគិតថាក៏ជាបរិយាកាសមួយដែលវាប៉ះពាល់ទៅបតិកលាគ្នាទៅដែរពីព្រោះពេលនេះយើងមិនមានជាវេទិកាដើម្បីជជែកធ្វើម៉េចដើម្បីឲ្យស្ថាប័នរដ្ឋនិងឯកជនសហការគ្នាឲ្យល្អឬក៏ត្រូវគ្នាឬក៏ធ្វើការជាមួយគ្នាមិនទេអ្វីដែលយើងចង់ឃើញគឺតើស្ថាប័នឯកជននីមួយនីមួយត្រូវបង្កើតបរិយាកាសធ្វើម៉េចដើម្បីឲ្យបុគ្គលិកគ្រប់គ្នាឬក៏មនុស្សគ្រប់គ្នានោះមានឱកាសខ្លាយទៅជាអ្នកដឹកនាំគ្រប់គ្នាកុំឲ្យគាត់អត់ឱកាសយើងជឿចាំណាស់នៅពេលដែលយើងអត់បានទទួលបានឱកាសប៉ុន្តែហេតុអីបានយើងនៅតែបង្កើតរឿងនឹងឲ្យតជាក្នុងនាមខ្ញុំអ្នករៀបចំឬក៏អ្នកសម្របធ្វើកម្មវិធីយើងចង់ចូលរួមជួយកុំឲ្យនៅតែអញ្ចឹងបើមិនអញ្ចឹងទេមនុស្សដែលល្អហើយយើងអត់ទៅបានយកមកប្រើយើងសួរថាតើបើសិនជាយើងជាតកែយើងជាម្ចាស់មានរបស់ល្អហើយអត់យកមកប្រើវាមិនធំតែបាត់មុខងារនៃរបស់ល្អហ្នឹងវាអត់មានប្រយោជន៍ទេយើងនឹងថាខ្លាចទៅជាខាតលាក់ឬក៏ខ្លាចទៅជាអសិលធម៌ប៉ុណ្ណាដែលមានរបស់ល្អហើយអត់យកមកប្រើឬក៏កែច្នៃទៀតនោះវាខ្ជះខ្ជិលប៉ុណ្ណាព្រោះវាក្រហើយវានៅតែមិនប្រើរបស់ដែលមានស្រាប់ទៀតហើយក៏អ្វីដែលយើងគិតទី2យើងចង់ឃើញថាតើស្ថាប័នរដ្ឋតើត្រូវបង្កើតបរិយាកាសយ៉ាងម៉េចឲ្យមនុស្សដែលចូលទៅធ្វើការរត់គ្រប់គ្នានោះមានឱកាសគ្រប់គ្នាអាចខ្លាយជាអ្នកដឹកនាំយើងចង់បានឱកាសយ៉ាងម៉េចអញ្ចឹងបានថាអ្វីដែលលើកមកគឺ concern ល្អមែនទែនពីរឿងថាហេតុអីបានរត់ចុះទៅឯកជនឯកជនខ្លាចឯកជនទៅដល់កន្លែងរត់វិញឃើញខុសអត់ហ៊ានចាប់នេះវាជារឿងមួយទៀតដែលវាត្រូវនេះប៉ុន្តែខ្ញុំគោរពទៅលើគណៈធិបតីថាតើគាត់ចង់ចូលរួមរឿងហ្នឹងឬមួយក៏យើងគូខនសិនទេពីព្រោះបំចង់វាបាយឆ្ងាយវាអ្វីដែលយើងចង់បានផលថ្ងៃនេះផលវាច្រើនប៉ុន្តែយើងមិនស្កូបទេប្រកបជាយើងខ្លាចនេះសូមអូនអញ្ចឹងលោកអញ្ញាសូមទេអូនប្រុសគាត់និយាយមកហ្នឹងវាត្រូវហើយជាបរិបទនៅស្រុកខ្មែរហ្នឹងឯងមេថាអាណាព្យាបាលគឺតែងតែត្រូវប៉ុន្តែនេះជាវប្បធម៌ស្រុកខ្មែរអញ្ចឹងខាងរដ្ឋគឺជាអាណាព្យាបាលយើងគេតែត្រូវប៉ុន្តែស្រុកគេអត់ទេសូម្បីតែម្ដាយក៏រៀនពីកូនដែរដើម្បីអភិវឌ្ឍទៅមុខទាំងអស់គ្នាអញ្ចឹងយើងត្រូវដូរកន្លែងហ្នឹងមួយសាលាខ្ញុំគេចុះមកអត្តកាតិកគេដើម្បីមកមើលសាលាពីដំបូងយូរហើយខ្ញុំអត់ចង់និយាយអ្នកណាណាហើយក៏យូរដែរហើយគេអត់ចុះទេគេចង់អត្តកាតិកនៅហាងកាទៀវខ្ញុំអត់ឲ្យខ្ញុំអត់ទៅបាទអញ្ចឹងណែចង់បិទក្បတ်ទៅពួកខ្ញុំអត់រស់ជាភៀននេះខ្ញុំរស់ជាអប់រំបាទអញ្ចឹងក៏យូរយូរទៅគេមកបន្ទាប់ពីគេមកគេអត់ពាក់កាតខ្ញុំថាបុគ្គលិកមួយណាដែលមិនឲ្យគាត់ចូលមិនពាក់កាតខ្ញុំដេញចេញភ្លាមហ
ហើយបើគាត់មិនស្វាគមន៍ចូលទេគុំជន់ទឹកដីខ្ញុំព្រោះកូនសិស្សខ្ញុំនៅនឹងច្រើនណាស់ណែចោចូលមកចាប់ចម្រិតកូនសិស្សខ្ញុំឬក៏យ៉ាងមិនក៏មិនដឹងអញ្ចឹងមកចង្ហៀនក៏ខ្ញុំមិនឲ្យចូលតើតើយើងមានចំហោបាទអញ្ចឹងក៏ចង់បាន VIP ទៀតអត់ទៀតបាទនិយាយរួមទៅអ្នកឯងស្គាល់ខ្ញុំតែខ្ញុំអត់ស្គាល់អ្នកឯងទេបាទអញ្ចឹងគឺថាតើយើងខ្លួនឯងតើតើមានចំហោបាទទី1ទី2អ្នកមានគាត់និយាយថាឯកជនឯកជនមិនហ៊ានធ្វើទេបើរដ្ឋមិនអនុញ្ញាតហើយរដ្ឋមិនអនុញ្ញាតទេបើបុគ្គលនឹងគឺហ៊ាននៅតែធ្វើណាពីបុគ្គលដែលចុះមកអញ្ចឹងរដ្ឋគេមិនចេញច្បាប់ឲ្យយើងនឹងធ្វើទេក៏ប៉ុន្តែបុគ្គលមកចុះអត្តកាតកិច្ចនឹងវាឆ្ងាញ់មកមកជើងបានមកកាទៀវមកຕົកអីចឹងទៅវាឆ្ងាញ់អាឆ្ងាញ់នេះវាបំផ្លាញសិលធម៌សម្ដាប់ធ្នាប់សង្គមអញ្ចឹងអ្វីអ្វីតាធ្វើម៉េចវាតកតងនឹងច្បាប់បើអ្នកបំពេញច្បាប់យើងដាក់ទរណកម្មទៅតាមច្បាប់អញ្ចឹងអ្វីទាំងអស់ក៏ដោយមិនថានៅក្នុងផ្ទះក្នុងសង្គមក្រុមហ៊ុនគេតែងតែមានគេថាផ្ទះមានវិន័យណាប្រទេសមានច្បាប់ណាអាទាំងអស់ហ្នឹងគឺមានប៉ុន្តែយើងណាវាអត់អនុវត្តច្បាប់ហ្នឹងនៅពេលណាអត់អនុវត្តច្បាប់ធ្លាក់មកដោយទឹកភ្លៀងក៏ដោយនៅតែអត់ចុះនៅណាខ្លាំងជាងច្បាប់ឬក៏ឯកជនដែលបំពេញទៅតាមចៅផ្លូវហ្នឹងគេអត់គ្រប់ទេបើផ្ទះមួយនោះមិនឲ្យចេញហើយចេញបានព្រោះអត់បានឲ្យលុយហើយផ្ទះមួយនេះចេញបានព្រោះបានឲ្យលុយអញ្ចឹងមិនគេគោរពបើផ្ទះមួយបានផ្ទះមួយមិនបានមកជួលដូចគ្នាសោះបាទអាហ្នឹងហើយស៊ីសននឹងការចុះមកអត្តកាលុយបាទអរគុណអូខេអញ្ចឹងលោកជំទាវចង់ចូលរួមបន្តិចសម្បាកម្មាសំណួរសូមលោកជំទាវទីសិនអរគុណណាស់ខ្ញុំអ្វីដែលប្អូនចាលីហៅបានលើកឡើងតាមការពិតដូចខ្ញុំបានជម្រាបខាងដើមបាញ់មិញថារាជរដ្ឋាភិបាលក៏មានវេទិកាចាវេទិការវាងរាជរដ្ឋាភិបាលនិងវិស័យឯកជនចាមិនយើងអត់មានទេក៏ប៉ុន្តែថងថានេះមិនមែនជាសមត្ថកិច្ចរបស់ក្រសួងកិច្ចការនារីទេប៉ុន្តែគាត់ថាតាមការពិតរឿងខ្លះវាជារឿងបុគ្គលវាជារឿងបុគ្គលដូចលោកអង្គញាបានលើកឡើងមកអញ្ចឹងជាគោលនយោបាយឬកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលអត់ទេដូច្នេះនឹងរឿងបុគ្គលនេះសូមអធិស្ឋានដែរចាក្នុងការអនុវត្តការងារមិនគោរពបានដោយលោកអង្គញាលើកឡើងពីរឿងជួបគ្នាអធិការនៅហាងកាទៀវអីអញ្ចឹងចានេះវាខុសហើយគេមិនដែលធ្វើអធិការណានៅហាងកាទៀវទេសំទុះអានឹងវាខុសបាត់រួចទៅហើយអានឹងជឹងមកថារឿងបុគ្គលទេសូមជម្រាបជូនអញ្ចឹងហើយមួយទៀតសូមជម្រាបជូនថានៅក្នុងមន្ត្រីរាជការគេមានច្បាប់របស់គេគេហៅថាសហលក្ខន្តិកមន្ត្រីរាជការអញ្ចឹងកាលណាយើងធ្វើមន្ត្រីរាជការម្នាក់ហ្នឹងគឺត្រូវតែអនុវត្តតាមច្បាប់សហលក្ខន្តិកមន្ត្រីរាជការឬសហលក្ខន្តិកដោយឡែកចាននឹងមានច្បាប់របស់គេក៏ប៉ុន្តែការអនុវត្តវិញនោះវាមិនបានអនុវត្តវាមិនបាន 100% ទេអានេះយើងទទួលស្គាល់សូម្បីតែនៅក្នុងក្រសួងខ្ញុំក៏ដោយឱកាសផ្ដល់ជូនគាត់គាត់បានខ្លាយទៅជាមន្ត្រីប៉ុន្តែជួនកាលគាត់អត់បានបំពេញតាមលក្ខខណ្ឌដែលច្បាប់បានចែងទី1មន្ត្រីត្រូវតែគោរពនៅវិន័យទី2មន្ត្រីត្រូវតែមានសមត្ថភាពទី3មន្ត្រីត្រូវតែសម្រេចឲ្យបាននៅការងារដែលអង្គភាពប្រគល់ឲ្យទី4គឺត្រូវមានសិលធម៌ល្អនេះគឺជាច្បាប់សហលក្ខន្តិកៈនៃមន្ត្រីរាជការហើយការផ្ដល់ឱកាសនៅក្នុងស្ថាប័នរដ្ឋមិនជំរាបជូនចេះថានិយាយពីរចនាសម្ព័ន្ធវាមានទៅតាមចាតាម
រចនាសម្ព័ន្ធរបស់ក្រសួងផ្សេងផ្សេងគ្នាទៀតដែរចា៎ឧទាហរណ៍ដូចក្រសួងកិច្ចការនារីយើងមានរដ្ឋមន្ត្រីយើងមានរដ្ឋលេខាធិការបន្ទាប់មកយើងមានអនុរដ្ឋលេខាធិការបន្ទាប់មកយើងបែងចែកជាអគ្គនាយកដ្ឋានមាន3អគ្គនាយកដ្ឋានមានអគ្គាធិការសំតុងមានខុទ្ទកាល័យរបស់រដ្ឋត្រីមួយទៀតហើយបានយើងមាននាយកដ្ឋានចំណុះអគ្គនាយកដ្ឋាននីមួយនីមួយនាយកដ្ឋាននីមួយនីមួយមានការិយាល័យចំណុះឲ្យនាយកដ្ឋាននីមួយនីមួយចឹងមានប្រធានការប្រធាននាយកដ្ឋានយើងមានអនុប្រធាននាយកដ្ឋានហើយយើងបើរាប់ពីលើយើងមានអគ្គាធិការអគ្គាធិការរងយើងមានអគ្គនាយករងយើងមានប្រធាននាយកដ្ឋានអនុប្រធាននាយកដ្ឋានយើងមានប្រធានការិយាល័យអនុការិយាល័យនិងបុគ្គលិកបុគ្គលិកមាន2ទៀតបុគ្គលិករដ្ឋពេញសិទ្ធិនិងបុគ្គលិកជាប់កិច្ចសន្យាហើយរាជរដ្ឋាភិបាលឥឡូវនេះផ្ដល់ឱកាសជូនណាស់គឺប្រកាសឲ្យថាអ្នកដែលមានតួនាទីគឺមានប្រាក់បំណាច់មុខងារប្រាក់បៀវត្សជាមូលដ្ឋានទៅតាមកម្រិតនៃសមត្ថភាពរបស់មន្ត្រីមួយមួយឧទាហរណ៍គាត់មានបរិញ្ញាបត្រមកចឹងគាត់ប្រាក់ខែយ៉ាងម៉េចបរិញ្ញាបត្រហើយរាជការគេចែកចែងជាមានឧត្តមមន្ត្រីវរៈមន្ត្រីអនុមន្ត្រីដល់ចឹងហើយអ្នកដែលមានតួនាទីគេបានប្រាក់បំណាច់មុខងារបន្ថែមទៀតដល់តួនាទីនេះជួនពេលខ្លះវាឋិតនៅលើអ្នកដឹកនាំដូចលោកដែលវេទិកាយើងចង់បានថាអ្នកដឹកនាំត្រូវតែប្រកាន់ជំហរជាមេត្តាស្រឡាញ់កូនពាក្យថាមេត្តាមិនមែនស្រឡាញ់តែកូនប្រុសបោះចោលកូនស្រីបកលក្ខណៈឲ្យតែកូនប្រុសមិនបង្កលក្ខណៈឲ្យកូនស្រីគឺដូចគ្នាក្នុងន័យជាមេត្តាគឺស្រឡាញ់កូនទាំងអស់គ្នានឹងជួយកូនណាដែលទន់ខ្សោយជាងគេណាអញ្ចឹងរាជរដ្ឋាភិបាលស្ថាប័នរដ្ឋតែងតែបំពេញសមត្ថភាពដល់មន្ត្រីការចាត់ឲ្យទៅរៀនវគ្គវែងខ្លីជួនកាលអ្នកខ្លះមានត្រឹមបរិញ្ញាបត្រប៉ុន្តែគេទៅយកបរិញ្ញាបត្រចន់ខ្ពស់ណាយក Master នៅក្រៅប្រទេសទៅច្រើនណាអាហារូបករណ៍ដែលប្រទេសផ្ដល់ជំនួយគេជួយដោយអាហារូបករណ៍នៅប្រទេសជប៉ុននៅកូរ៉េនៅចិននៅតាំងពីវៀតណាមថៃនិយាយរួមគឺថាអាហារូបករណ៍នឹងច្រើនប្រទេសណាដែលខ្ញុំមិនរៀបរាប់អស់ក៏ប៉ុន្តែវាឋិតនៅលើមន្ត្រីណែដែលឱកាសមានសម្រាប់គាត់នោះគាត់មិនខិតខំពីព្រោះកាលណាយើងទៅយកសញ្ញាបត្រនៅបរទេសណាតលតែចេះភាសាគេវាជាអូចធ្លាក់ភាច្រើននឹងគឺធ្លាក់រឿងភាសាហ្នឹងទីហោតាមមុននឹងបានទៅយកនៅ Master នៅស្រុកគេវាតលតែឆ្លងកាត់ការសិក្សាបើប្រទេសខ្លះគេយកពិន្ទុខ្ពស់7ក្បៀកអីចឹងប្រទេសខ្លះក៏គេយកធូរអីចឹងទៅណាដូច្នេះនេះគឺឋិតនៅលើក្មួយក្មួយតែជាមន្ត្រីរាជការហ្នឹងប្រឹងប្រែងខ្លួនឯងឱកាសមានសម្រាប់ខ្លួនប៉ុន្តែខ្លួនចាប់យកអត់បានឌីអីក្រសួងកិច្ចការនារីបញ្ជូនមួយឆ្នាំរៀងរាល់ឆ្នាំទៅប្រទេសឥណ្ឌាដល់ទៅចិនដល់ទៅអីណាណាលោកណាអញ្ចឹងខ្ញុំចង់និយាយថាការបង្កឱកាសជូនមន្ត្រីក្នុងស្ថាប័នរដ្ឋាភិបាលទាំងរៀនក្នុងស្រុកមិនតែរៀននៅក្រៅស្រុកទេក្នុងស្រុកអញ្ចឹងដែរហើយមានមួយទៀតដែលរដ្ឋាភិបាលយកចិត្តទុកដាក់បំផុតនោះបង្រៀនទៅតាមជំនាញដោយក្រសួងកិច្ចការនារីខ្ញុំរៀបរាប់មិញអញ្ចឹងវាមាននាយកដ្ឋានផ្សេងៗគ្នាវាមានយុទ្ធសាស្ត្ររបស់ក្រសួងក៏មាន6ឆ្លៀតពេលណាលោករដ្ឋាសំនិយាយតិចចុះដើម្បីវាចូលដល់រឿងហ្នឹងវិស័យផែនការយុទ្ធសាស្ត្រនារីរតនៈផ្ដោតទៅលើវិស័យជាអតិភិបមាន6ទី1គឺវិស័យសេដ្ឋកិច្ចបានន័យថាផ្ដល់ភាពអង្អាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីដើម្បីឲ្យស្ត្រីជាមេគ្រួសាររោគចំណូលដើម្បីជួយគ្រួសារអញ្ចឹងហើយបានមានស្ត្រីយើងមួយចំនួននេះដូចដែលមានវត្តមាននៅទីនេះលោកជំទាវឬបងប្អូនខ្លះជាសហគ្រិនមិនចឹងម្ចាស់សហគ្រាសណាមួយច្រើនឥឡូវយើងកាន់តែរីកចម្រើនច្រើនមិនត្រឹមតែប៉ុណ្ណោះទេរហូតដល់យើងបានពានរង្វាន់នៅក្នុងប្រទេសអាស៊ានទៀតផ្នែកសហគ្រិនហ្នឹងណាដូច្នេះវិស័យទី2គឺវិស័យអប់រំបើកាលណាយើងចង់ឲ្យស្ត្រីយើងមានការរីកចម្រើនលុះត្រាតែស្ត្រីនឹងត្រូវមានចំណេះដឹងមានជំនាញវិជ្ជាជីវៈច្បាស់លាស់ខ្ញុំនិយាយត្រួសត្រាសចុះកុំឲ្យខាតពេលហើយវិស័យទី3គឺវិស័យ
សុខភាពដូចលោកដុកទ័រលោកបាននិយាយសុខភាពនេះសំខាន់ណាស់ហើយដោយសារស្ត្រីជាមេដានៃលោកផងអញ្ចឹងគឺត្រូវយកវិស័យសុខភាពនេះសំខាន់ណាស់បើសិនជាសុខភាពអត់ទេដូចលោកគាត់បាននិយាយខ្ញុំមិននិយាយវិញដូច្នេះវិស័យទី4គឺវិស័យកិច្ចការពារផ្លូវច្បាប់គឺការពារសិទ្ធិនារីការពារសិទ្ធិស្ត្រីមិនឲ្យអ្នកណារំលោភបានចឹងហើយបានក្រសួងកិច្ចការនារីបានកសាងច្បាប់មួយគេហៅថាច្បាប់ស្ដីពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះមតិមហាជនតែងតែសួរខ្ញុំថាច្បាប់នឹងចឹងការពារតែស្ត្រីហ៎មែនទេការពារជនរងគ្រោះមិនថាបុរសឬស្ត្រីការពារណាអំទប់ស្កាត់អំពើហិង្សាមិនថាបុរសឬស្រីជនល្មើសមិនថាប្រុសឬស្រីមានមិនមែនគ្មានទេស្ត្រីប៉ុន្តែខ្ញុំធ្លាប់ឃើញនៅក្នុងកសែតក្តីស្ត្រីដល់ខឹងមែនទែនទៅកាប់ប្តីនឹងមាន32តាំងតោខ្ញុំធ្លាប់ឃើញនេះទី1ចាដូច្នេះស្ត្រីខ្លះក៏មានប្រៅអំពើហិង្សាទៅលើស្វាមីរីឯស្វាមីប៉ុន្តែគ្រាន់តែថាតាមការសិក្សាស្រាវជ្រាវបង្ហាញថាបុរសនឹងមានអំពើហិង្សាទៅលើស្ត្រីច្រើនជាងស្ត្រីប្រៅហិង្សាមកលើបុរសនេះនិយាយពីការសិក្សាស្រាវជ្រាវអរគុណណាស់ហើយជប់មិនតន់អស់វិស័យទី5គឺការធ្វើសក្តីសម្រាប់នឹងហើយបង្កើនការចូលរួមរបស់ស្ត្រីឲ្យคล้ายទៅជាអ្នកដឹកនាំនៅគ្រប់កម្រិតដែលរាជរដ្ឋាភិបាលលោកបង្កកាសផ្ដល់ឱកាសឲ្យស្ត្រីដូចជាការចាត់តាំងស្ត្រីជាអភិបាលរាជធានីអភិបាលខេត្តឥឡូវយើងមានស្ត្រីមួយជាអភិបាលខេត្តកោះកុងហើយយើងមានអភិបាលរងជាស្ត្រីទូទាំងរាជធានីខេត្តទូទាំងប្រទេសយើងមានអភិបាលរងជាស្ត្រីនៅតាមក្រុងស្រុកខណ្ឌទូទាំងប្រទេសហើយក្រុមប្រឹក្សាឃុំសង្កាត់នីតិកាលទី4នេះយើងមានមេឃុំជាស្ត្រីរហូតដល់ទៅ128អ្នកយើងមានជំទប់ទី1យើងមានជំទប់ទី2សមាជិករាប់ពាន់អ្នកជាស្ត្រីដែលបានជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាយើងមានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌទូទាំងប្រទេសដូច្នេះយើងគឺថារាជរដ្ឋាភិបាលបង្កលក្ខណៈឲ្យស្ត្រីហើយឥឡូវនេះយើងមានស្ត្រីជាសហគ្រិនរាប់រយរាប់ពាន់ទៀតដែលកំពុងតែដឹកនាំផ្នែកធុរកិច្ចឃើញទេស្ត្រីជាអ្នកដឹកនាំមិនមែនតែនៅក្នុងស្ថាប័នរដ្ឋទេជំរុញស្ត្រីនៅក្នុងស្ថាប័នឯកជនហើយស្ថាប័នឯកជននេះមានសារៈសំខាន់ណាស់មានសារៈសំខាន់ដូចខ្ញុំបានលើកនៅក្នុងយុទ្ធសាស្ត្រចតុកោណបច្ចុប្បន្នយើងមានរោងចក្រជាង10,000រោងចក្រណាជាង10,000រោងចក្រស្រុកបានកម្មករជាង740,000ឥឡូវឡើងរហូតដល់ជាង100,000ដូច្នេះបណ្ឌិតភិកច្រើនខ្ញុំឃើញនៅកម្មករក្រនៅក្នុងរបាយការណ៍របស់ក្រសួងការងារមាន83,000បាត់បាននេះថាស្ត្រីច្រើនជាងកម្មករអរគុណណាស់អញ្ចឹងខ្ញុំចង់និយាយថាយើងត្រូវតែសហការគ្នាខាងវិស័យឯកជនមានបញ្ហាអីអាចលើកនៅក្នុងកិច្ចប្រជុំរវាងរាជរដ្ឋាភិបាលនិងវិស័យឯកជនណាលោកណាអរគុណណាស់ពួកខ្ញុំអត់គ្រប់គ្រងខ្ញុំជឿថាក្រសួងដែលជាម្ចាស់សមត្ថកិច្ចនឹងគឺគេមានហើយណាលោកណាប៉ុន្តែតាមរយៈវេទិការបស់យើងនេះប្រហែលជាលឺខ្លះដែរបាទអរគុណច្រើនស្គាល់ចាអរគុណដោយសារកតាពេលវេលាហើយយើងអត់បានសម្រាប់ខ្ញុំគិតថាសូមឈានលើកដល់ទី2នេះអញ្ចឹងលោកអញ្ញាជួយសេលោកអញ្ញាអត់ធន់បានពិសាអីអូខេអញ្ចឹងសូមតែ2សំណួរនឹងតិចចុះណាសូមជួយសម្របសម្រួលអ្នកសម្របសម្រួលមេតាជួយលើកជាបឋមនេះខ្ញុំសូមអូខេអញ្ជើញអ្នកសម្របសម្រួលមេតាជួយសម្របសម្រួលជាបឋមនេះខ្ញុំសូមគោរពទៅដល់គណៈវេខមិននិងអង្គពិធីទាំងមូលនេះខ្ញុំមានក្នុងនេះខ្ញុំជាយុវជនជានិស្សិតនិងជាបុគ្គលិកចប់កិច្ចសន្យានៅក្នុងស្ថាប័នរដ្ឋមួយរូបនិងខ្ញុំអង្កេតឃើញថានៅក្នុងស្ថាប័នរដ្ឋបច្ចុប្បន្នហ្នឹងមនុស្សចាស់គាត់ប្រើផ្នែកគំនិតគាត់អាចឲ្យតម្លៃលើសមត្ថភាពលើចំណេះដឹងរបស់មនុស្សចំនួនថ្មីអញ្ចឹងគាត់ផ្ដល់ឱកាសឲ្យមនុស្សចំនួនថ្មីបានចូលរួមធ្វើការជាមួយហេអញ្ចឹង
នឹងខ្ញុំចង់សួរទៅគណៈវិក្កាមថាតើយើងមានយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រណាដើម្បីផ្លាស់ប្ដូរផ្នែកគំនិតរបស់គាត់បាទអរគុណអរគុណមែនទែនអរគុណចា៎អឺចុះបងអឺមិញមានបងអូនប្រុសម្នាក់ទៀតអូខេសុំអញ្ជើញអឺសុំខ្លីណាជាបឋមខ្ញុំប្រកាសណាសុំក្រៅថ្លៃបង្គំប្រសងព្រះអង្គហើយលោកពូនមីងទាំងអស់សិក្ខាកាមទាំងអស់គ្នាផងដែរខ្ញុំឈ្មោះប៊ីនយ៉ានជានិស្សិតនៅថ្នាក់មហាវិទ្យាល័យបញ្ញាសាស្ត្រនឹងច្បាប់ហើយក៏ជាអ្នកធ្វើការជាយុវជនម្នាក់ក្នុងការចូលរួមក្នុងសង្គមច្រើនហើយក៏ធ្លាប់ធ្វើការងាររដ្ឋនិងឯកជនច្រើនផងដែរសំណួរមិញស្ដៀងបងអូនស្រីដែរគ្រាន់ណាកន្លងមកខ្ញុំធ្លាប់ធ្វើការគឺមានការចង់ថាមិនថាវិស័យរដ្ឋឬក៏ឯកជននេះពិសេសគឺរដ្ឋគឺមានការប៉ែងជើងគ្នាខ្លាំងមានន័យថាមានវប្បធម៌ដូចថារៀងតែរៀងប្រសើរបន្តិចគឺរកវិធីសាស្ត្រដើម្បីទម្លាក់យើងភ្លាមឬក៏តាមពិតយើងធ្វើបានល្អយើងខំប្រឹងធ្វើការណាអញ្ចឹងបានថានេះជីវវប្បធម៌ក្តិចត្រួយមួយក្នុងប្រទេសរបស់យើងប៉ុន្តែចង់សួរលោកពូនមីងថាតើវប្បធម៌នេះវាជាភាពដឹកនាំដែលល្អសម្រាប់ស្ថាប័នមួយឬក៏ជាសង្គមជាតិដែរឬទេហើយតើយើងមានវិធីសាស្ត្របែបណាដើម្បីលុបបំបាត់ហ្នឹងវិធីបបធោដែលក្តិចត្រួយមិនអោយតម្លៃក៏ដូចជាចង់យកឈ្នះយកចាញ់ដោយប្រើអំពើដែលមិនសមរម្យសូមអរគុណចា៎អរគុណច្រើនមែនតើបងអូនតាមពិតបងអូនស្រីក៏បានចូលទៅហាត់ការមិនតាន់បានពេញលិញហើយបងអូនបានទៅឃើញមិនដឹងថាចាស់ថាពុតពុតប៉ុន្តែបានមើលឃើញថាក្នុងស្ថាប័នរដ្ឋហ្នឹងគឺចាស់មិនបានឲ្យតម្លៃសមត្ថភាពក្មេងតែយើងមានចិត្តសាស្ត្រយ៉ាងម៉េចដើម្បីឲ្យបដូរហ្នឹងហើយទី2បងអូនប្រុសបាននិយាយថាមិនដឹងថាម៉េចគាត់នៅរៀនផងអីផងគាត់ថាធ្វើការរដ្ឋឯកជនចូលរួមសង្គមនឹងច្រើនមែនទែនហើយថាកន្លែងរដ្ឋមានវប្បធម៌ប៉ែងជើងគ្នាខ្លាំងតើអានឹងយ៉ាងម៉េចតម្លៃ leader ដឹកនាំត្រូវដឹកនាំអញ្ចឹងឬក៏យើងត្រូវដោះស្រាយយ៉ាងម៉េចខ្ញុំគិតថាសូមសំណួរប៉ុណ្ណឹងហើយអត់ចង់ឲ្យតែលោកជំទាវដោះស្រាយម្នាក់ឯងទេសូមថាដល់ដោះស្រាយសូមខាងលោកអកញ្ញាក៏ដូចជាបងសុធារាមេតាចូលរួមជួយដែរមើលថាតើរឿងហ្នឹងយើងដោះយ៉ាងម៉េចឲ្យវារួមរស់ជាមួយគ្នាបានល្អហើយនឹងទី2តើតើនឹងការដូចគ្នាប៉ែងជើងឯហ្នឹងគឺរួមរស់ជាមួយគ្នាមិនបានល្អទេកាលណាមិនរួមរស់ជាមួយគ្នាមានតែបែកគ្នាហើយបើមិនជាបែកគ្នាយើងខ្លាចជាស្ត្រីមេម៉ាយបរោះពោះម៉ាយជន់រួចគ្រោះច្រើនណាស់ចឹងសុំមុនចាស់លោកជំទាវសុំអញ្ជើញមុនអរគុណណាស់ក្មួយទាំងពីរប៉ុន្តែសុំជម្រាបទី1គឺស្ថាប័នរបស់រាជរដ្ឋាភិបាលគ្រប់ក្រសួងស្ថាប័នដោយសារខ្ញុំក៏ជាសមាជិកគណៈកម្មការកំណែទម្រង់រដ្ឋបាលសាធារណៈដែរហើយទៅនឹងប្រជុំហើយថ្មីថ្មីទៀតនិយាយពីក្របខ័ណ្ឌមន្ត្រីរាជការនិងមន្ត្រីចប់កិច្ចសន្យាសម្រាប់ឆ្នាំ2018ដូច្នេះរដ្ឋមិនដែលបិទឡើយស្វាគមន៍ជានិច្ចចំពោះយុវវ័យជំនាន់ក្រោយក្មួយចា៎ហើយក្មួយក្មួយត្រូវដឹងថាការចូលនិវត្តជាង2000អ្នកក្នុងមួយឆ្នាំដូច្នេះគេត្រូវការអ្នកបន្តវេនដូច្នេះក្មួយក្មួយនឹងហើយដែលជាអ្នកបន្តវេនតិចទៀតខ្ញុំក៏ចូលនិវត្តដែរមិនយ៉ាងណាអញ្ចឹងឱកាសក្មួយក្មួយហើយប៉ុន្តែខ្ញុំសូមជម្រាបជូនបើក្រសួងកិច្ចការនារីបង្កលក្ខណៈនឹងផ្ដល់ឱកាសឲ្យមន្ត្រីជាប់កិច្ចសន្យាគឺបុកបន្ទុកថែមនិយាយត្រង់ទៅក្នុងប៉ុន្តែលើយកមកនិយាយប្រាប់អត់ទេជំរាបចឹងហ្មងអីបើគាត់ជាមន្ត្រីជាប់កិច្ចសន្យាគឺគេផ្ដល់ឱកាសឲ្យមួយទៀតសូមជំរាបជូនថារវាងក្មេងនិងចាស់អ្នកទាំងពីរអ្នកហ្នឹងថាធ្វើម៉េចសុខដុមរមនាគ្នានេះអ្នកចាស់ត្រូវតែរំលែកបទពិសោធន៍ឲ្យក្មេងណាដើម្បីឲ្យអ្នកបន្តវិញមានសមត្ថភាពរីឯក្មេងត្រូវធ្វើដូចម្តេចដើម្បីជោគបាត់ពិសោធន៍ពីមនុស្សចាស់កំលែងមីកចាស់នឹងអីអាហ្នឹងអូសូរីចាស់កំរិលត្រូវចាស់ចាំមិនសូវចេះអាដែងនេះ IT ឥឡូវណាលោកណាខ្ញុំនឹងខ្ញុំសារភាពត្រង់ថ្ងៃមួយនោះគេមើលមកខ្ញុំវាមិនតន់ចេះស្រួលបួលចាប់តែចុចទៅចោះមក delete អេដល់ delete ហ្នឹងទៅអីទៅសួរកូនប្រុសខ្ញុំកូនកូនជួយម៉ានតិចមើលទៅបាត់ហើយកូនណាទៅបាត់ហើយអូយគេចេះគេថាមើលក្នុងធុងសំរាមអីមើលក្នុងធុងសំរាមមែនណា
អើបាត់ពិសោតហើយធុងសម្រាប់គេកូនខ្ញុំគេចេះគេចុចចុចគេយកមកវិញមកឲ្យខ្ញុំមិនដំបងនិយាយយកទៅយកធុងសម្រាប់ឯណោះនេះវានៅក្នុងនេះណែនេះជំរាបជូនណាហ្នឹងចឹងណាដូចឆ្នៃក្មួយក្មួយក្មៃក្មៃក៏ចឹងដែរអ្នកមនុស្សចាស់ខ្លះគឺអ្នកបើយើងនិយាយជាទូទៅភាគច្រើនគេថាចាស់ចាស់មិនអេចាស់ខ្លឹមអីចាស់នឹងឆាប់ខឹងឆាប់ងោដែរណាអេនេះហ៊ាននិយាយចឹងដូចឆ្នៃយើងក្មៃនឹងត្រូវចេះអោតលំពោនកុំដៀលគាត់សិនតែមីកចាស់ឬក៏ចាស់កំរិលចាស់អត់ចេះអីអញមានសញ្ញាបត្របាក់ Bachelor Master មិនចឹង PhD អុយមកគាត់ស្អីមិនទាំងមានដូចអ៊ំមានជំរាបណាសំតូននិយាយត្រង់តាំងពីដើមមកយានាទីម៉ានប្រាប់មួយហើយតាចាដូច្នេះទី4ពីមុនស្មើនឹងទី8បច្ចុប្បន្នប៉ុន្តែនឹងមន្ត្រីខ្ញុំ Master មែនប៉ុន្តែសេអសមសូវត្រូវឯងសំតោសអាក្មេងត្រូវឲ្យច្បាស់ខ្លួនឯងផងដែរ Master ប៉ុន្តែអត់ទេខ្ញុំបញ្ញាប់ជួនកាលចាក់ជួនកាលខ្ញុំបញ្ញាប់ថាគឺខ្ញុំដេកតេឲ្យខ្ញុំហៅឲ្យក្មួយវាយវាយវាយឲ្យលឿនស្រូតអូយមិនចេះវាយទេយាយអ្នកហៅអញ្ចឹងវាអត់ចេះអសោប៉ិនប្រកាសនោះអញ្ចឹងវាមិនវាយមិនអាហ្នឹងរីឯចាស់ក៏អញ្ចឹងដែរកុំស្ពាយទៅជាមួយនៅបាត់ពីសោតល្អល្អខ្ញុំអត់ស្ពាយទៅទេមិនដាក់ក្រោមក្តាមមកឈូសឡើយអញ្ចឹងហើយត្រូវតែរំលែកនៅបាត់ពីសោតអ្វីដែលខ្ញុំមានថ្ងៃនេះនិយាយអស់ពីចិត្តពីថ្លើមនិយាយអ្វីដែលខ្ញុំចាំបានអរគុណណាស់ក្មួយហើយនិយាយរឿងបែងជើងគ្នាតិចហ៎អានឹងរឿងបុគ្គលទេសំទុះគេហៅថាចរិតរបស់មនុស្សនោះគ្មានភាពជាអ្នកដឹកនាំបើអ្នកដែលមានភាពជាអ្នកដឹកនាំរឿងអីបែងគេអត់បែងទេឯងខ្លាំងខ្លាំងតែឯងទៅឃើញទេយល់ហើយយល់អ្វីដែលខ្ញុំនិយាយទេសរុបមកវិញឲ្យវេទិកាយើងយល់ថាអ្នកនងឯងហើយដែលមិនទាន់ខ្លាយទៅជាអ្នកដឹកនាំដ៏អស្ចារ្យមិនមើលខ្លួនឯងចេះតែរោរឿងគេបែងជើងគេដើម្បីតែខ្លួនដណ្ដើមអំណាចពីគេដើម្បីខ្លួនអញ្ចឹងដើម្បីឲ្យយើងខ្លាយទៅជាអ្នកដឹកនាំដ៏អស្ចារ្យដូចខ្ញុំបាននិយាយជាមូលដ្ឋានគឺខ្លួនយើងធ្វើឲ្យបានល្អសមត្ថភាពណាស់ក្មួយសមត្ថភាពដូចអ៊ំចឹងអ៊ំមិនចេះភាសាជ្រៅជ្រះក៏ពិតមែនប៉ុន្តែអ៊ំចេះអ្វីដែលអ៊ំចេះយល់ទេយល់ពីអ្វីខ្ញុំនិយាយទេចាអូយើងជួនកាលខ្ញុំចេះក្មួយធ្វើអត់បានទេជួនកាលស្ត្រីធ្វើបានបុរសធ្វើអត់បានទេអើអានោះខុសគ្នាអញ្ចឹងណាដូច្នេះមនុស្សម្នាក់ម្នាក់មានទេពកោសលខុសគ្នាមែនទេមានទេពកោសលខុសគ្នាមានសិល្បៈខុសគ្នាទៀតដោយលោកអុកញ៉ាសូមសរសើរណាលោកណាលោកមានចំណេះដឹងជ្រៅជ្រះលោកនិយាយបានល្អណាស់យើងទាំងអស់គ្នាគួររៀនសូត្រតែខ្ញុំក៏រៀនសូត្រដែរខ្ញុំរៀនសូត្រពីវាគ្មិនយើងច្រើនណាស់ប៉ុន្មានថ្ងៃនេះអញ្ចឹងខ្លួនឯងអាយុ65ឬ67អង្គុយតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់ប៉ុន្តែក្មួយយកចាំមើលណែដូចមានបាត់ខ្លះកម្មមុនណែអាយុយូរទៅវានៅសល់តែមនុស្សចាស់អូគេអរគុណណាស់អរគុណច្រើនជាសាមួយដែលល្អមែនទែនដែលខ្ញុំបារម្ភឲ្យបារម្ភទៀតថាយុវជនក្មេងឬក៏វ័យក្មេងចំនួនក្រោយរបស់យើងពេលដែលយើងចូលធ្វើការយើងជួបបរិយាកាសការងារមិនល្អប៉ុន្តែស្រាប់តែយើងនៅពេលដែលយើងមានឱកាសបានកាន់តួនាទីឬក៏អំណាចឬក៏កន្លែងម្ដងសូមមេត្តាកុំសាព្រោះអីចឹងអីហើយបើចង់ឲ្យបដូរល្អជាងអ្នកដែលចាស់ដោយលោកជំទាវនិយាយមិញមិញចឹងគឺត្រូវតែមានការខិតខំអភិវឌ្ឍចំណេះដឹងនឹងឲ្យខ្លាំងឲ្យមានឱកាសទលំទលាយទៅបើកាលណាទលំទលាយហើយវាឈប់ចំណែនហើយប៉ុន្តែបើសិនជាឱកាសនឹងវាតូចចង្អៀតបានតែមួយហ្នឹងបើមិនយកមួយហ្នឹងកូនអត់មានអីញ៉ាំមិនចំណែនតែគ្នាតែប៉ុណ្្នឹងអញ្ចឹងសូមថាឥឡូវលោកជំទាវនិមិត្តរូបឯដំក៏និមិត្តរូបឯសំទោសលោកអង្ញាក៏ជានិមិត្តរូបបងសុធារាលោកសុធារាក៏ជានិមិត្តរូបលោក
អកញ៉ាផឹកមិញមកតាំងម៉ោង6កន្លះខ្ញុំមកដល់ក្រោយគាត់ផងខ្ញុំទទួលកំហុសដែរបើកំហុសយើងរៀនទទួលសាធារណៈប៉ុន្តែបើយើងស្ដីឲ្យគេ private ប៉ុន្តែអ្វីដែលដែលលោកជំទាវចូលម៉ោង7ព្រឹករហូតដល់ម៉ោង8យប់ជាងចាញ់ហើយមិនមែនចូលធម្មអង្គុយស្ដាប់ដោយយើងទៀតចូលមកធ្វើជាវាគ្មិនចូលមកធ្វើជាគណៈកម្មការវាតម្លៃចង់ស្មារតីនឿយហត់ខ្លាំងមែនតែនខំប៉ុនចុះយុវជនរបស់យើងដែលចង់ជាតំពាំងស្នងសិស័យដ៏អស្ចារ្យនោះមិនបានតំតែប្រកួតជាមួយលោកជំទាវដ៏ចាស់អាយុ65ឆ្នាំទៀងហើយនៅចាញ់រឿងរៀនសូត្ររឿងចេះដឹងនឹងទៀតចឹងគួរបើយើងមិនសម្រេចចិត្តថាចង់ចូលកម្មវិធីកុំចូលដោយលោកអង្គញាញ៉ៃចឹងកុំចេះតែជ្រើសចូលឲ្យគេឃើញមុខហេតុអីបានចេះតែពង្រីកចំណេះដឹងឲ្យចេះតែបានកាន់តែច្រើនខ្មែរយើងបានអប់រំច្បាស់ណាស់ចេះដប់មិនស្មើនឹងប្រសពមួយទេហើយហេតុអីយើងនៅតែចង់បានយកតែច្រើនយកមកទៅអីច្រើនឲ្យខ្លឹមវាល្អជាងសបកវាអត់មានអីទេលោកអ៊ីនសតេរ៉ាក៏ដូចគ្នាដែរលោកវល់មហាលវល់ថនណាត់ចង់ជួបគ្នាលើកទី2ថាចាំខែ11ជាងបានសុកចិត្តចូល3ថ្ងៃតាំងពីម៉ោង7ដូចគ្នាទៅរហូតដល់ម៉ោង8ជាងបើមកយឺតលើសម៉ោង7ទេមកសុំច្បាប់ថាខ្ញុំមកយឺតមេសសេជមកប្រាប់ថាខ្ញុំមកយឺតតែប្រហែលម៉ោង8ម៉ោង8កន្លះដូចថ្ងៃនេះអញ្ជើញគាត់មកអត់មានបានអញ្ជើញតតែសោះទំនឹងទទួលបានលោកអង្គញាដែលគាត់មានបញ្ហាសុខភាពទៅក៏អញ្ជើញខប់ចូលរួមមានន័យថាសម្ដីដែលគាត់និយាយថ្ងៃនេះចេញពីបេះដូងហើយអត់មានអង្គុយកែឆ្នៃដើម្បីនិយាយចេញអីទេពីព្រោះប្រាប់ភ្លាមមកនិយាយភ្លាមសូមអបអរសាទរចំពោះគាត់មួយឥឡូវនេះសូមសារចុងក្រោយឈប់ផ្ដល់ឲ្យហើយបើនិយាយទៅវាជាប៉ះថាច់នឹងបេះដូងខ្លួនឯងដែរខ្ញុំក៏សម្គាល់ពីររឿងសូមជួយមេត្តាទៅអស់គ្នាគាត់ថារឿងពីររឿងគឺចេញមកពីលោកអង្គញានិងលោកជំទាវដែលបានរកឃើញមិញមិញជារឿងដែលធ្វើឲ្យកន្លែងធ្វើការរបស់យើងនឹងមិនបង្កើតបរិយាកាសឲ្យមនុស្សម្នាក់ៗអាចខ្លាចជាអ្នកដឹកនាំទេរឿងទី1គឺរឿងអញ្ញនិយមអត់អញ្ញមិនបានអញ្ញអញ្ចឹងវាទៅជារបស់នឹងវាទៅជាអញ្ញយូរមិនដឹងថាស្អញស្អីទៀតនឹងអញ្ញនិយមសូមមេត្តាវាគ្មិនទាំង3ចូលរួមជួយដោះស្រាយថាធ្វើម៉េចដើម្បីកាត់បន្ថយរឿងអញ្ញនិយមនឹងកើតឡើងដើម្បីឲ្យសង្គមខ្មែររបស់យើងខ្លាយទៅជាសង្គមរបស់ខ្មែររបស់យើងជាង15លានអ្នកទាំងអស់គ្នាហើយនឹងទី2បណ្ដោះមនសិការឲ្យខ្លាយទៅជាជាតិនិយមឈប់គិតតែពីរឿងត្រឹមតែខ្លួនឯងនឹងតដែលបណ្ដោះឲ្យកើនឡើងអញ្ចឹងសូមមេត្តាចូលរួមជួយទាំង3អ្នកដើម្បីជួយឲ្យធ្វើម៉េចយើងបង្កើតបរិយាកាសឲ្យដកដង្ហើមដល់ស្រឡះដោះដូចជានៅក្នុងម៉ាស៊ីនត្រជាក់មានភាពត្រជាក់ស្រួលចង់ធ្វើការចូលទៅកន្លែងមួយមានការងារដល់ពោពេញត្រឲ្យកក់ក្ដៅមានភាពនឹងណូគ្មានចង់ទៅណាសួរថាតើកម្ពុជារឿងអីដែលមិនអាចទេចម្រើនឲ្យរុងរឿងដល់កម្រិតពិភពលោកនឹងគេបាច់បើមានទាំងអស់នឹងហើយអញ្ចឹងសូមអញ្ជើញពីបងសទ្ធារាមមុនសូមអញ្ជើញចាប់ដើមជួយថាធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយអញ្ញនិយមនិងបង្កើនជាតិនិយមមកសម្រាប់របស់យើងទាំងអស់គ្នាសូមអបអរសាទរចំពោះវាគ្មិនរបស់យើងអរសូមតែម្ដងថាអាចតែ3នាទីហើយបញ្ចប់ហ្មងទៅប្រហែលអត់ដល់3នាទីមានអត់ទេតិចជាងប៉ុន្តែខ្ញុំព្យាយាមសង្ខេបទី1មុននឹងឆ្លើយពុវិតតងគ្នាទាំងអស់ចឹងមុននឹងឆ្លើយទៅអញហើយនឹងជាតិនិយមនេះគឺថាជាមួយលោកលីហៅពីដបងមកនោះខ្ញុំអត់បានឆ្លើយខ្ញុំថាកំអាលមើលទៅអ្នកដតីរឿងទាំងអស់ហើយរួមនឹងបងប្អូនដែលឡើងសួរពីអ្នកដែរខ្ញុំសូមចម្លើយនេះសូមឲ្យគ្របទៅដល់ទាំងអស់កំអាលមើលទៅខាងក្រៅមើលទៅអ្នកដតីយើងមើលមកខាងក្នុងវិញសិននៅមើលយ៉ាងម៉េចបើតាក់ទងជាមួយលោកលីហើយតាក់ទងជាមួយនឹងក្រុមហ៊ុនមួយយើងមានគោលការណ៍អនុវត្តត្រឹមត្រូវហៅ compliance យើងមើលអានឹងមើលថាតើយើងបានធ្វើនឹងត្រឹមត្រូវអត់ណាបើថារឿងបញ្ជីស្នាមតើយើងធ្វើត្រឹមត្រូវអត់ហើយឥឡូវមួយទៀតនេះគឺយើងមាន platform មួយទៀតគេហៅ CSR អានឹងយើងក៏គួរតែចូលរួមដែរទាំង3នេះទាំង transparency ទាំង compliance ទាំង CSR
វាជួយឲ្យក្រុមហ៊ុនយើងយើងមើលខ្លួនយើងសិនវាជួយក្រុមហ៊ុនយើងជៀសផុតពីការចោទប្រកាន់មួយចំនួនធំជៀសផុតពីរឿងដែលគេថាខ្មែរយើងថាគេចង់រោរឿងណាវាជៀសផុតបានមួយចំនួនធំទី2ទៅលើបងប្អូនទាំងពីរនាក់គឺថាយើងមើលខ្លួនយើងដែរដូចខ្ញុំផ្ដល់យោបល់ពីព្រឹកហ្នឹងថាតើសុខភាពផ្លូវកាយយើងយ៉ាងម៉េចផ្លូវចិត្តយើងយ៉ាងម៉េចតើយើងមានសមត្ថភាពយើងមានគុណធម៌អត់បើយើងមានហើយស្ថាប័នហ្នឹងគាត់មិនផ្ដល់ឱកាសឲ្យយើងចាំយើងបន្ទោសគាត់ប៉ុន្តែដល់យើងអត់មានទេយើងចេះតែមើលថាគេមិនផ្ដល់ឱកាសឲ្យយើងតែតាមពិតយើងទេដល់អត់មានអា៣ដែលខ្ញុំបានរៀបរាប់ពីខាងដើមហ្នឹងពាក់ព័ន្ធជាមួយនឹងអញនេះគឺថាមនុស្សយើងបានទៅចែកឲ្យមនុស្សយើងគឺថាអត់មានអីដូរបានក្រៅពីមុនដំបូងបំផុតគឺដូររបៀបគិតបើមិនដូររបៀបគិតទេគឺថាគ្មានទៅដូរអីកើតទេអញ្ចឹងហើយបានជាចុងបញ្ចប់នៃអ្វីដែលខ្ញុំថ្លែងព្រឹកមិញខ្ញុំថាសូមឲ្យដកអញចេញគឺអត់មានកូនអញអត់មានរបស់អញអត់មានក្រុមហ៊ុនអញទេគឺសូមដកមួយថាជាក្រុមហ៊ុនទាំងអស់គ្នាជាអីចឹងទៅហើយវាចេញដំបូងបំផុតគឺពីការអប់រំអប់រំនៅតាមក្រុមហ៊ុនអប់រំនៅតាមស្ថាប័នអប់រំនៅកន្លែងតូចធំនិយាយគ្នានៅគ្រាន់តែតុកាហ្វេហ្នឹងអង្គុយពីរបីនាក់ហ្នឹងក៏អាចយើងអាចនិយាយបានដែររឿងទាំងអស់ហ្នឹងរឿងអាហារសុខភាពរឿងគ្មានគីមីរឿងផលិតផលខ្មែររឿងកុំឲ្យអញពេកហ្នឹងយើងអាចនិយាយនៅទីណាក៏បានដែរយើងធ្វើឲ្យទៅជាចលនាមួយដែលយើងនិយាយរឿងហ្នឹងទាំងអស់គ្នាទៅវាជួយឯងប៉ុន្តែយើងអត់ទេយើងមកស្ដាប់សិក្ខាសាលានេះសុំទោសយើងស្ដាប់បានអញ្ចឹងប៉ុន្តែទៅពេលទៅចេញវិញយើងមិនអនុវត្តទេដល់អញ្ចឹងក៏វាអត់បានអត់សូវបានផលដែររឿងជាតិនិយមថាលោករដ្ឋាចង់ឲ្យយើងជាតិនិយមអញ្ចឹងជាតិនិយមបង្កើតស្មារតីជាតិនិយមនេះបើពាក្យអញគឺថាអត់មានបាច់មានតុល្យភាពទេមានន័យថាដកវាកវាត់ចោលអានឹងឆ្លាស់ហ្មងប៉ុន្តែចំពោះពាក្យជាតិនិយមត្រូវតែធ្វើតុល្យភាពឲ្យច្បាស់លាស់បើមិនដូច្នោះទេគឺមានបញ្ហាធំពីព្រោះអ្នកណាក៏និយាយថាស្នេហាជាតិអ្នកណាក៏និយាយថាជាតិនិយមអ្នកណាក៏និយាយអញ្ចឹងដែរប៉ុន្តែនៅពេលដែលបានដឹកនាំរឿងមួយផ្សេងចេញរឿងមួយផ្សេងខ្ញុំប្រធានក្រុមហ៊ុននេះខ្ញុំស្នេហាជាតិណាស់ចេតថាទៅប៉ុន្តែអត់មានស្នេហាអីទេគឺស្នេហាតែលុយនឹងឯងអញ្ចឹងយើងដោះស្រាយបញ្ហាជាតិនិយមនេះបើនិយាយទៅវាត្រូវវែងទៀតជាតិហ្នឹងវាផ្សំដោយគ្រឿងផ្សំ5វាមានតាំងពីជាតិអាហ្នឹងគឺពាក់ព័ន្ធនឹងទឹកដីតាក់ទងជាមួយនឹងវប្បធម៌ប្រពៃណីប្រជាជនមានប្រវត្តិសាស្ត្ររួមអីជាដើមឡាក់ហើយកាលណាយើងនិយាយថាស្នេហាជាតិវាទល់យើងស្នេហាប្រជាជនកម្ពុជាយើងវាទល់តែស្នេហាប្រវត្តិសាស្ត្រយើងវាទល់តែស្នេហាវប្បធម៌របស់យើងវាស្នេហាមនុស្សដែលរួមនៅជាមួយគ្នារាប់សតវត្សរ៍មកហើយហ្នឹងទល់តែយើងអញ្ចឹងមិនយើងហៅស្នេហាជាតិប៉ុន្តែកាលណាយើងស្នេហាជាតិខ្លាំងពេកវាបាត់អាសមាហរណកម្មនោះវាចូលមិនចោះណាអាស៊ានក៏ពិបាកអាសមាហរណកម្មពិភពលោកព្រោះឥឡូវយើងមិនធ្វើការតែឯងណាយើងត្រូវមានច្បាប់ WTO ផងស្អីផង GSP ណាមកព្រោះទៀតដូច្នេះកន្លែងចំណុចនេះខ្ញុំថាបង្កើនស្មារតីជាតិនិយមប៉ុន្តែកុំឲ្យជ្រុលហួសហេតុពេករឿងដែលខ្ញុំសូមចែករំលែកនៅក្នុងនេះគឺថាមានរឿងពាក្យឈ្នះចាញ់ពាក្យសម្រេចពាក្យដៃគូនិងសត្រូវបើយើងនៅតែដាក់ក្នុងខ្លួនថាសត្រូវយកឈ្នះយកចាញ់យើងអត់រីកចម្រើនទេយើងគួរបដូរពាក្យសត្រូវនេះមកជាដៃគូវិញកាលណាយើងមើលឃើញស្ថាប័នរដ្ឋជាសត្រូវយើងមិនអាចធ្វើការបានទេយើងមើលឃើញស្ថាប័នរដ្ឋជាដៃគូកាលណាយើងចង់ឈ្នះចង់ចាញ់ក៏អត់បានប្រយោជន៍ដែរពីយើងចង់បានសម្រេចហើយកាលណាយើងចង់បានសម្រេចមិនមែនតែយើងមានតែថារួមគ្នាសម្រេចអីមួយបាទសូមអរគុណបាទអរគុណច្រើនចំពោះលោកស្ថិរាដែលបានចែករំលែកពីរឿងការកាត់បន្ថយអញនិងបង្កើនជាតិនិយមហើយក្នុងនោះក៏មកឲ្យជ្រុលនិយមឬក៏ជាតិនិយមមួយដែលលោកបានចែករំលែកថាយើងត្រូវជាតិអីខ្លះតាក់ទងតាំងពីប្រជាជនតាំងពីទឹកដីតាំងពីប្រវត្តិសាស្ត្រតាំងពីវប្បធម៌របស់យើងលោកជំទាវខ្ញុំចង់សុំលោកអុកញ៉ាមុនឬក៏លោកជំទាវមុនលោកថាតាមលេខអូខេអូខេតាមលេខទៀតអញ្ចឹងសុំអញ្ជើញអរគុណណាស់ខ្ញុំចង់និយាយខ្លីទេអនិច្ចំទុក្ខំអនត្តាចាអវយវ័យមិនទៀងតត់ឡើយ
អ្វីមិនមែនជារបស់យើងទេដូចនេះសូម្បីតែជីវិតយើងក៏មិនមែនជារបស់យើងដែរបើរបស់យើងយើងហាមខត់ថាឯងកំអល់ទៅឯងនៅមើលការអភិវឌ្ឍខ្ញុំក៏ចង់ខត់ដែរចង់មើលទស្សនវិស័យឆ្នាំ2050របស់រាជរដ្ឋាភិបាលឲ្យคลายប្រទេសកម្ពុជាទៅជាប្រទេសអភិវឌ្ឍប៉ុន្តែយើងខត់បានអត់បានទេដូច្នេះបើកាលណាយើងនឹកឃើញដល់រឿងនេះមិនអាចនិយាយថាអញបានឡើយហើយខ្ញុំចង់រំលឹកអត់មានអញទេពីព្រោះវាអត់មែនជារបស់យើងមិនចឹងសូម្បីតែអំណាចឋានៈតួនាទីក៏មិនមែនជារបស់យើងដែរត្រូវតាំងអញ្ចឹងបើកាលណាយើងនឹកឃើញអញ្ចឹងយើងអត់អញបានទេឋានៈជំទាវមិនមែនជារបស់យើងអមតៈហើយមិនអាចក្មេងចំនួនក្រោយខ្លាចក្មេងចំនួនក្រោយមកយកជូនដៃពីរបើមានសមត្ថភាពនេះដែលខ្ញុំចង់និយាយមួយទៀតសូមជម្រាបជូនថាចុងក្រោយខ្លីថាយើងចាប់ផ្ដើមពីពេលនេះទៅហើយព្យាយាមគេហៅថាសន្សំនិស័យល្អពីពេលនេះទៅដែរសម្រាប់ជាតិពេលនេះយើងត្រូវរៀនសូត្រឲ្យបានចេះដឹងច្បាស់លាស់នៅអ្វីដែលយើងត្រូវការចាំបាច់យើងត្រូវការបាននេះថាយើងត្រូវការជំនាញអីហើយយើងចង់ធ្វើអីយើងមានគោលដៅច្បាស់លាស់ដោយពាក្យមួយគេលើកឡើងថាទាញច្រវាក្រាក់សំឡឹងជ្រោយបើយើងទាញច្រវាហើយស្រាប់ដឹងទៅណាទេរោគទឹះដៅកោះត្រើយអត់ឃើញឯណាក្មួយក្មួយដូច្នេះត្រូវរៀបចំពីឥឡូវនេះទៅសន្សំអំពើល្អហើយយើងត្រូវធ្វើអ្វីដែលយើងត្រូវការចាំបាច់ក្នុងឆាកជីវិតស្របទៅតាមគោលការណ៍នៃជីវិតទើបជាការប្រសើរដូច្នេះខ្ញុំមិនចង់និយាយអីវិញទេទស្សនៈជាតិបើកាលណាយើងសំផ្ដាំមួយម៉ាត់ទស្សនៈជាតិអាចទៅកើតស្នេហាជាតិស្នេហាប្រជាពលរដ្ឋយើងគឺផ្ដើមចេញពីយើងកំសាងបញ្ហាឲ្យសង្គមឲ្យគ្រួសារទី1កំសាងបញ្ហាឲ្យខ្លួនយើងកំសាងបញ្ហាឲ្យគ្រួសារកំសាងបញ្ហាឲ្យសង្គមនោះយើងជាអ្នកអភិវឌ្ឍប្រទេសជាតិនិងបម្រើជាតិណាស់ទៅហើយផ្ដើមចេញពីខ្លួនយើងគឺយើងធ្វើយ៉ាងម៉េចឲ្យខ្លួនខ្លាយទៅជាអ្នកចូលរួមក្នុងដំណោះស្រាយកុំឲ្យធ្វើខ្លួនជាអ្នកសាងបញ្ហានេះចាំពាក្យនឹងហើយយល់ន័យនឹងឲ្យច្បាស់ដូច្នេះឆន្ទៈមនសិការឆន្ទៈនឹងធំណាស់ចុងក្រោយប្រសិនបើជាតិយើងគ្មានសុខសន្តិភាពទេនោះក៏យើងគ្មានការអភិវឌ្ឍហើយយើងក៏មិនអាចខ្លាយទៅជាអ្នកដឹកនាំបានដែរដូច្នេះយើងទាំងអស់គ្នាត្រូវរក្សានៅសមិទ្ធផលដែលជាគេមរតករបស់រៀមច្បងយើងពុកម៉ែយើងដែលបានចាប់តាំងពីនោះរហូតដល់ថ្ងៃនេះគឺសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍសូមអរគុណបាទជាបន្តសូមអញ្ជើញលោកកញ្ញាតែម្ដងបាទអរគុណច្រើនដឹកនាំខ្លួនឯងឲ្យបានថ្លៃថ្លាដឹកនាំគ្រួសារឲ្យបានត្រជាក់ត្រជុំបានប្អូនប្អូនថ្ងៃក្រោយអាចដឹកនាំសង្គមឲ្យបានថ្លៃថ្នូរបានយើងចូលរួមដឹកនាំតកោមានការអភិវឌ្ឍអញ្ចឹងមានន័យថាមួយមួយត្រូវម្ចាស់ការប៉ុន្តែបច្ចុប្បន្នភាពស្ដាយចាស់ចាស់ឆាប់មួម៉ៅក្មេងឆ្មេងឆាប់តក់កុហលដូច្នេះហើយសង្គមទាំងពីរហាក់ដូចជាខ្វាយខ្វល់អំពីនរណាគ្រប់គ្រងនរណាប៉ុន្តែថាដឹងថាបើអត់ចាស់គឺអត់មានចំណេះបន្តវេនទេហើយបើអត់ក្មេងក៏អត់មានអ្នកបន្តអនាគតដែរដូច្នេះហើយអតីតកាលបច្ចុប្បន្នភាពនិងអនាគតគឺផ្សំគ្នាតែមួយគ្រឿងដើម្បីអភិវឌ្ឍអញ្ចឹងមានន័យថាបច្ចុប្បន្នភាពនេះបើយើងគិតទៅអភ័ព្វយុវជនយើងដោយសារមិនសូវមានឱកាសច្រើនពេកប៉ុន្តែអត់សូវមានឱកាសអភ័ព្វចាស់ចាស់មិនសូវច្រើនប្រមាណទេហើយក៏គេមិនសូវប៉ែតីដោយសារពេលវេលាខ្លីមមុំមុំ65គេឲ្យរត្រែត
นี่หายจีเรื่องราวคนขนองปฏิคมาได้ปุ่นหน้าสายมาใส่ดังปุ่นครองขังคือแปดโยแปดโยคือสตะข้ออัตนัยนกาญลเจียบิเซคือตรอยโอนโอนนะมีในท่านะอัดหมดกลมตะกอฮอลให้สมอจ้าจ้าบาสมกลมสักควาเกมันตันดามโยเจนะเกเตอปูปูมีมีช่วยบรรตอเวปดอจำแนดังโดยชนะหายกลมขังในกาจำแนดังขมิ้งได้ทาลุลวดเชียงหายจำแนชื่อระบอปูปูได้เมียนจะต้มคลำซาเชียงได้บ่อคนบ่อคนจะรันเหมือนเต้นจมพัวเวทีการไทยนี้ให้รีดีสังคมทาเชียงต่ออคเนียได้เมียนวัดต่อเมียนในตีนี้มีเรียมชบองบ่อเยิ้งบานขัดคอมช่วยขัดคอมส่วนซ้อมดำใบกาที่จำรานนงรงเรืองต่างอ๊อกคณีให้สมอ่อยยกสมาดใดเฟอร์จีโกนหล่อทำไมไทยดาซากาปีโมระดอบอปุ่งบดาเยิ้งเนี่ยบานขัดคอมมาเฮยมันกลัวบอมพลายตะวินดอยเงี้ยงี้มันกลัวเยอะเชี่ยมดอกบ่เรียมชบองหรือกอบปุ่งบดาบ่อเยิ้งแต่บัดบองตะวินดอยเงี้ยงี้หนุ่มตีกลัวแต่บัดดอกปุ้ยในขมายเยิ้งอ่อยมีนออกกาคลายตัวจีขมายระบอบปิภพโลกขมายคลังขมายออกจ้าขมายด้วยสมัยองโกต่างออกคเนือ